ថ្ងៃនេះបានមកជួបញោមញាតិនឹងជិះហួសទៅដល់ផ្សារកំពង់ត្រាចហើយរកវត្តមិនឃើញគេឈប់សួរគេឯនោះសួរចំអ្នកដែលគេអត់ស្គាល់ទៅទៀតបើកមើលអាអាផែនទីទូរស័ព្ទនោះវាថាវត្តនៃឈ្មោះថាអង្គជុំស្រះឈូកនឹងមាននៅឯខេត្តកពតនោះមួយដែរពីទៅឯណាមកឯណីនេះចេះតម្រាំទៅរកឃើញនៅឯនេះសោះឥឡូវបានមកជួបញោមញាតិហើយក៏មានសេចក្តីរីករាយរំភើបដោយសារឃើញញោមញោមញឹមដាក់អាត្មាចំណាំជាអូនអាត្មាទៅណាក៏ដោយបើបានញោមញាតិញឹមញែមដាក់ទៅដូចមានសេរីសួស្តីហើយបានប៉ុន្តែបើមើលទៅញោមញាតិឲ្យធ្វើមុខស្មើស្មើដាក់អាត្មាដូចមិនសូវស្រួលទេសំបីអាត្មាខំមកញឹមដាក់ក៏ដោយដល់ឲ្យញោមញាតិធ្វើមាត់ស្មើដាក់អាត្មាអាត្មាខំទាញមាត់ឲ្យស្មើមកវិញដែរឥឡូវជ្រុលខ្លួនអង្គុយស្ដាប់លោកទេសប៉ុណ្ណេះទៅហើយញោមឲ្យលោកទេសកើតក៏ដោយមិនកើតក៏ដោយចេះតែទ្រាំឲ្យតលចប់កម្មវិធីទៅណាញោមណាកុំអាលនិយាយគ្នាកាត់អីចុះឡើងមាត់ជែកចចាចឡើងចុះឡើងចោលលោកអីណាព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែលើកទឹកចិត្តលោកអង្គុយធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះចឹងទៅស្ដាប់បានក៏ដោយមិនបានក៏ដោយធ្វើមុខធ្វើមាត់ដូចកំពុងស្ដាប់បានជាពិសេសពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយទ្រាំទៅគោរពតែពធទៅបានណាអង្គុយឲ្យតលចប់កម្មវិធីទៅចាំចេញណាញោមណាហើយអាត្មាទាំងពីរអង្គហ្នឹងសូមជាស្រ័យខន្តីអភ័យទោសបើមានកំហុសខុសឆ្គំឆ្គងរំលងត្រង់ណាមេត្តាសន្តោសប្រោសប្រណីអជាស្រ័យខន្តីអភ័យទោសសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអោមាស្យារិទ្ធស្សៈរតនតយស្សៈសាធុកੰនមោអោមកាតេតស្សៈតស្សៈវត្ថតយសាបិនមោការពភាវេនវិកាឆន្តុបត្តវីដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះនោះក៏សូមឲ្យកើតកើនចម្រើនជាពរជ័យដល់ប្រករណាប្រគុណជាអង្គម្ចាស់ព្រះមន្ត្រីសង្ឃនៅក្នុងខេត្តកំពតព្រះមន្ត្រីសង្ឃនៅក្នុងស្រុកកំពង់ត្រាចនិងថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គសូមសាងភ្នោះពោះបានយឺនយូរមានសតិមានបញ្ញាសិក្សាគម្ពីរដីកាបត្រៃលក្ខត្រៃលោកបត្រៃបិដកហកមេប្រយោគអដ្ឋកថាគម្ពីរដីកាមានបញ្ញាភ្លឺថ្លារួចចាក់ទុកទាំងឡាយទាំងពួងឯញោមញាតិទាំងអស់ទាំងលោកអាចារ្យគណៈកម្មការញាធរដែនដីមន្ត្រីភូមិឃុំក្រុមជំនុំជំទប់សង្កាត់បលាត់ស្រុកសន្តិសុខកងឆ្លងប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវិទ្យនិស្សិតបញ្ញវន្តគ្រប់ជាន់ថ្នាក់ទាំងអស់ដែលបានចាត់ចែងរួបរួមជួបជុំនៅក្នុងកម្មវិធីបុណ្យនេះក្តីស្ដាប់ធម៌ទេសនាពីចម្ងាយក្តីចូលចាប់មគ្គផលចូលរួមជាម្ចាស់កសាងវត្តនេះក្តីសូមទេពនិកអមរទេពតាថែរក្សាប្រគុណជាអង្គម្ចាស់និងញោមញាតិទាំងអស់នោះមានព្រះសុខភាពសុខភាពល្អកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនធ្វើដំណើរទីចិត្តទីឆ្ងាយសុខកាយសប្បាយចិត្តឥតមានឧបសគ្គគ្រោះថ្នាក់កលាប់ភ្លុកតាមទឹកតាមទូកក៏មិនលង់ក៏មិនលិចទៅប្រាំងអាមេរិកក៏មិនមានឧបសគ្គគ្រោះថ្នាក់យន្តហោះសូមឲ្យញោមញាតិសុខភាពល្អកុំឲ្យមានជំងឺកូនចៅរត់ទទួលទានមានបានកើតការវិលគុំតិចតិជុំជារៀងរហូតតទៅសូមប្រគេនពរនិងសូមចម្រើនពរលំដាប់ពីនេះទៅត្រូវសម្ដែងប្រធមទេសនាញោមញាតិពុទ្ធបរិស័ទក៏បានឃើញស្រាប់ព្រះថេរៈដែលត្រូវសម្ដែងពធនឹងមានដល់ទៅ2មួយអង្គខាងនោះដែលមានភក្ត្រាប្រព្រឹមញញឹមប្រប្រៃសម្រស់ស្រស់សង្ហាវាចាពីរោះផ្អែមល្ហែមញោមញាតិស្គាល់ហើយមែនទេបើស្គាល់ហើយហៅពនាមលោកឲ្យត្រូវអាត្មាឮទៅគេហៅមិនខ្លះទេម្ដងប៉ោឡែម្ដងប៉ែឡោមិនទេណាធ្លាប់ឮដែរញោមញាតិហៅអាត្មាទៅហៅអត់ត្រូវបល័យសោះប៉ុន្តែឥឡូវមិនដឹងងាឡើងដល់អីហើយទេចាំលោកឧទ្ទេសនាមខ្លួនព្រះអង្គប៉ុន្តែគ្រាន់តែដឹងថាព្រះគ្រូជួនកក្កដាណាតាមពីមុនមកហើយឥឡូវនេះ អាត្មាភាពបានជួបជាមួយលោកប៉ុន្តែអាត្មាពី3ឆ្នាំនេះមិនងាយមិនមិនសូវបានសម្ដែងធម៌ទេញោមភ្លេចអស់ទៅហើយនៅចេះចាំតិចបន្តួចតិចបន្តួចរនឹកបដើដឹងនិយាយបានប្រមាណណាហើយបែកលោកប្រមាណឆ្នាំហើយវិជាគុណលោកពេញញោមលោកវិជាគុណពេញលោកសម្ដែងរាល់រាល់ថ្ងៃទៅវាចាំវាថ្នឹកវាល្អដូចផ្លូវគេធ្វើដំណើរដើររាល់ថ្ងៃទៅវាមិនដោះស្បៅណាឥឡូវឲ្យប្រគុណម្ចាស់នឹងមានតួនាទីជាអ្នកឆ្លើយរាល់បញ្ហាកម្មដែលអាត្មាលើកដណ្ដឹងសួរទៅដែលបុរាណគេហៅថាអនុថែអនុថែហ្នឹងគឺមានតួនាទីចាំឆ្លើយរាល់បញ្ហាកម្មដែលខ្ញុំកណាសួរហើយខ្ញុំកណាអាត្មានេះតាំងងារខ្លួនឯងជាមហាថែព្រោះមិនសូវបានរៀនសូត្រមិនសូវចេះដឹងអីចឹងទៅដាក់ខ្លួនឯងសួរទៅដូចវាសមតម្រងចេះហើយប្រគុណម្ចាស់មានចំណេះចេះដឹងជ្រៅជ្រះទៅដាក់ឲ្យប្រគុណម្ចាស់ឆ្លើយក៏សមទៅតាមសមត្ថភាពអញ្ចឹងតំណែងថ្មីសាឡាងប្រគុណម្ចាស់បានខ្ញុំកណាប្រគេនទៅថ្មីថ្មីគុណម្ចាស់មានការពេញបតីឬក៏មិនពេញបតីឬក៏មានមតិយោបល់យល់យ៉ាងណាអីក៏សូមអរតនីបញ្ចេញសូរសៀងស្នៀងពវាចាថ្លាតិចទម្លាក់ជូនយាយបច្ចៈនៃជូនតាឲ្យច្បាស់សាច់ការនេះមកផងចោះសូមនិមន្ត អ្នកមធុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពជ្រះថ្លាសពសង្ការពួងសូមនមស្ការចំពោះព្រះអង្គគ្រូប្រធេរៈគ្រប់ព្រះអង្គមានព្រះគ្រូលោកគុណស្រុកកំពង់ត្រាយមានព្រះមហាធេរៈនិងប្រធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរចំពោះពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមពិធីបុណ្យបញ្ចុះខណ្ឌសីមាខ្ញុំកណាអាត្មាភាពបានស្ដាប់ប្រធេរដីការបស់គុណម្ចាស់ជាព្រះមហាថែបានតែងតាំងនាមជាព្រះអនុថែនិងព្រះមហាថែតាមពិតទៅសំស្របទៅតាមព្រះវស្សាពីបុរាណថាមហាថេរៈគឺអ្នកធំអ្នកវស្សាចាស់អ្នកចេះច្រើនអនុថេរៈអ្នកមានចំណេះតិចវស្សាតិចហើយអូនចឹងអាត្មាថ្មីត្បិតថាព្រះអនុថេរៈដែលព្រះមហាថែថាទេសរាល់ថ្ងៃប្រហែលជាថ្នឹករាល់ថ្ងៃហើយមហាថែថាមិនសូវបានទេសមិនសូវថ្នឹកបើតាមពិតទោះបីថ្នឹកមិនថ្នឹកក្តីមុននឹងទេសក៏សុំពីព្រះមហាថែដែរព្រោះធម្មតាតែសួរទៅរាល់សំណួរទាំងអស់គ្មានទៅចេះអីទាំងអស់ទេខ្ញុំបាទពេលខ្លះសួរទៅវាចំកន្លែងអត់ចេះបុរាណលោកថាតម្រៃជើង4គង់ផ្លាត់ចាស់ស្មាជើងតែ2ណាមានជើងណា4ជើងតែ2ហើយមហាថែលោកប្រធេរៈចាស់ពីមុននៅវត្តបតុមបតីដូចគ្នាអាត្មាក៏បតុមបតីគាត់លេខ27ព្រះមហាថែក៏បតុមបតីគាត់លេខ23តែក្រោយមកអាត្មាមកនៅតកែវប្រាសាទនាងខ្មៅហើយមហាថែទៅគុំដល់អាមេរិកឃើញឥឡូវសជាងមុននេះសឡើងខ្ចីញញតែយើងអ្នកស្រុកខ្មែរលើខ្មៅព្រីកអស់ហ្នឹងបាទចឹងចំណេះដឹងចំណេះវិជ្ជាធម្មតាទេមិនមែនចេះតែចេះទាំងអស់ទេសូមប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបថាបើអាត្មាឆ្លើយអត់រួចអានឹងសូមប្រគេនទៅមហាថៃវិញហើយមហាថៃក៏ចឹងដែរបើមហាថៃសួរមកចំខ្ញុំកដាមិនចេះ នឹងសូមប្រគេនមហាថៃវិញតែបើសំណួរណាចេះឆ្លើយទៅតាមលំដាប់លំដោយបើឆ្លើយទៅមិនចំពេលខ្លះចេះសំណួរហ្នឹងដែរបើឆ្លើយមិនចំរៀងប្រឆិតប្រឆិតប្រឈិះប្រឈិះក្បែរត្រូវសូមមហាថៃជួយបំពេញបន្ថែមហើយមួយទៀតករណីណាដែលខ្ញុំកណាមិនយល់មិនដឹងរាល់បញ្ហាមហាថៃសួរគឺខ្ញុំកណាមានសិទ្ធិមានឱកាសសូមពរពីព្រះមហាថៃគឺសូមបញ្ជាក់ថាវេទៅមហាថៃវិញនេះចំណុចដែលខ្ញុំកណាព្រមព្រៀងនឹងធ្វើជាអនុថែមានប្រមាណប៉ុណ្ណេះដើម្បីប្រគេនព្រះមហាថៃនិងជូនដល់ពុទ្ធបរិស័ទអស់លោកទាំងអស់បានជ្រាបសូមអរតនានិមន្ត កណាអរប្រគុណណាស់ពីរោះពិសាការដែលទទួលងារជាអនុថែតបវាចាមកគួរឲ្យចង់ស្ដាប់ប៉ុន្តែវាតោះអាចង់កតុយបន្តិចតោះត្រង់ថាអានឹងគេហៅថាទឹកហូរឡើងភ្នំហើយមហាថែសួរអនុថែទៅបានបើដល់ទៅពេលអនុថែថាសួរត្រឡប់មកវិញអានឹងទឹកហូរឡើងភ្នំហើយញោមប៉ុន្តែមិនអីទេគោលបំណងដែលយើងត្រូវធ្វើគឺគ្រាន់តែជាការសម្ដែងមិនមែនការនិយាយទេគឺការសម្ដែងបើសម្ដែងគឺយើងធ្វើសកម្មភាពបែបណាដើម្បីឲ្យញោមញាតិទទួលបាននៅអត្តន័យដែលយើងចង់ផ្ដល់ឲ្យដូចយើងចាក់ទឹកបញ្ចូលដបអញ្ចឹងបើមាត់ដបវាយើងតម្រង់សិនបើមាត់ដបមិនតាន់ត្រង់ចិត្តតែចាក់ទៅកពុកទឹកគ្មានចូលដបទេអញ្ចឹងខ្ញុំកណានឹងទទួលតាមសំណើរបស់ប្រគុណជាអង្គម្ចាស់ថាខ្ញុំកណាសមិញខំតអប៉ុណ្្នឹងថ្ងៃមុនគេទៅសើអញ្ចឹងដែរឌីគុណឥឡូវសអាត្មាខំមកញ៉ាំគេថាសសក់ចប់ហ្មងគេថាសក់ជ្រឹកសច្រើនជាងមុនណាចេះហើយកុំឲ្យថាដូចអ្នកព្រៃវែងគាត់ថាអាត្មាដូចជ្រះច្រើនជាងមុនឥឡូវទៅព្រៃវែងគាត់ថាហើយឌីគុណឥឡូវដូចជ្រះច្រើនជាងមុនណាហើយថាកំពុងដល់ម៉ោងឆាន់កំពុងតែអាតកួននឹងចលក់ទឹកគ្រឿងផងដាក់មួយម៉ាត់ទៅមើលមុខគាត់គាត់ថាឌីគុណជ្រះច្រើនជាងមុនណាឥឡូវដូចជ្រះហ្មងឥឡូវជ្រះច្រើនជាងមុនថាពីរបីដងអាត្មាតហ្មងមកថាញោមអើយអាត្មាវាឃ្លានពេកអត់ល្ងាចជ្រះឲ្យច្រើនជាងមុនទៅទៅឥឡូវថ្ងៃនេះបានប្រគុណម្ចាស់តសើថាសប៉ុន្តែមិនភ្លេចទេអដែរប៉ុន្តែចេះតែលួចស្ទាបឯងតសើសហ្នឹងមិនដឹងថាសសាច់ឬសសក់ទេណាណាហើយញោមហើយចំណាស់ប៉ុណ្ណេះហើយអាត្មាទោះបីឃើញគេឈឺឃើញគេអាពាតអីគ្មានចង់ស្លាប់អីបន្តិចទេចង់រស់នៅតទៀតដែរប៉ុន្តែមិនដឹងថាបានប្រមាណដោយសារប្រគុណជាអង្គម្ចាស់យល់ព្រមទូនាទីជាអ្នកឆ្លើយហើយខ្ញុំកណាមានចម្ងល់ខាងក្រៅទេជាប់តាក់ទងជាមួយនឹងប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងដែលកាន់ពុទ្ធសាសនាយើងមានកម្មវិធីបុណ្យច្រើនណាប្រគុណម្ចាស់ចូលឆ្នាំភ្ជុំបិណ្ឌបុណ្យកឋិនបុណ្យផ្កាបុណ្យវេបុណ្យតាកោជុកពោះនាគមាឃបូជាវិសាខបូជារហូតមកដល់បញ្ចុះសីមាប៉ុន្តែបណ្ដាបុណ្យទាំងអស់ហ្នឹងវាហាក់ដូចជាមនុស្សម្នាមកមិនជាច្រើនទេហើយក៏មិនយូរដែរបុណ្យខ្លះតែមួយព្រឹកបុណ្យខ្លះតែមួយថ្ងៃបុណ្យខ្លះតែមួយថ្ងៃមួយយប់ខ្លះតែ2ថ្ងៃ3ថ្ងៃប៉ុន្តែបុណ្យដតីដតីហ្នឹងមានពេលតិចមនុស្សតិចប៉ុន្តែបុណ្យបញ្ចុះសីមាហ្នឹងលែងមានខ្លះរហូតដល់លឺថាមួយខែអញ្ចឹងហើយខ្លះទៀតមួយអាទិត្យខ្លះជាង10ថ្ងៃហើយខ្លះ7ថ្ងៃឬក៏ថាយ៉ាងហោចក៏3ទៅ4ថ្ងៃហើយមានមនុស្សមកច្រើនចឹងចង់ឲ្យប្រគុណម្ចាស់បញ្យល់មើលហេតុអីបានជាបុណ្យបញ្ចុះសីមាហ្នឹងជាជាចាត់ទុកថាដូចជាបុណ្យហ្នឹងធំជាងគេកក្រឹកកក្រៀងជាងគេមានមនុស្សមកច្រើនធ្វើយូរជាងគេចឹងវាមកពីហេតុអីដែរប្រគុណម្ចាស់សូមនិមន្តដោះស្រាយ ផន្ទេធេរៈបពិតព្រះមហាថែដ៏ចម្រើនពោសាធវោអស់លោកអស់អ្នកសាធុសពបរោះប្រុសស្រីទាំងអស់ឥឡូវនេះក្រោយពេលដែលយើងចែកចំគ្នាហើយក៏ចាប់ផ្ដើមសួរតែម្ដងហើយញាតិញោមពុទ្ធបរិស័ទក៏ប្រកបណាស់ហើយមិនឆ្ងល់ថាហេតុអីក៏បញ្ចុះសេមានឹងមនុស្សច្រើនជាងបុណ្យផ្សេងផ្សេងបើនៅក្នុងប្រទេសកម្ពុជាភាគច្រើនច្រើនតែនិយាយថាបានទៅបុណ្យបញ្ចុះសេមា7វត្តលែងចុះនរកហើយ អ្នកកពតហើយអ្នកសកែវបកែនិយាយណាពាក្យហ្នឹងណាខ្ញុំឥឡូវមែនមែនផ្លាក់ដៃលឺវាអត់ខំប្រឹងដើររកបញ្ចុះសីមាឲ្យបាន7វត្តហើយកាលណាតែបាន7វត្តគាត់ថាឈប់ចុះនរកហើយចឹងបានដល់ពេលបញ្ចុះសីមាស្កាត់រកវត្តបញ្ចុះសីមាវត្តនេះវត្តនោះគាត់រកគ្រប់តែ7ឈប់ទៅមកប៉ុណ្ណាក៏លែងទៅលែងនរកអស់ខ្ញុំឃើញទេចឹងបើយើងតាមវិភាគទៅលើបញ្ហាកម្មនេះមួយទៀតដោយមានពិធីពិធីដែលនាំឲ្យមនុស្សច្រើនគឺពិធីតាមរដូវសីមារដូវសីមាតាមរដូវនីមួយនីមួយច្រើនតែនិយាយថាដាក់តាមរដូវទៅសសខ្លះដាក់ក្រាស់សិតសក់ខ្លះឆ្នាំលេបសក់ខ្លះសភៅខ្លះបិចខ្លះលុយខ្លះដុល្លារមែនទែនដាក់ដាក់ដុល្លារខ្មោចព្រោះសក់ឲ្យជាតិក្រោយហ្នឹងសរោសបាយធូរធាហ្នឹងបាទចឹងបាននាំគ្នាភ្លុកទឹកភ្លុកដីស្វែងរកបញ្ចុះសីមាហើយបើយើងនិយាយពី7វត្តឈប់ចុះនរកអាហ្នឹងប្រហែលជាអាចអាចមនុស្សច្រើនដោយសារអីព្រោះប៉ុននេះវាកម្រធ្វើបើកម្រធ្វើតម្រង់បានធ្វើពហិហើយតម្រង់បានបញ្ចុះវាអត់ងាយធ្វើតែអត់ងាយធ្វើក៏មិនដឹងលេចចេញពីណាមកថាប៉ុនហ្នឹង7វត្តឈប់ចុះនរកទៅប្រកែអញ្ចឹងឯងហើយបានច្រើនថ្ងៃ3ថ្ងៃមួយអាទិត្យហើយនៅប្រទេសមានជ័យនោះលោកបញ្ចុះដល់មួយខែហ្នឹងមួយខែដល់បញ្ចុះទៅធ្វើឆ្លងម្សិលមិញហ្នឹងតាំងថ្ងៃទី1ខែ4មកថ្ងៃទី1ខែ5ឆ្លងហើយមនុស្សច្រើនមែនចឹងបើយើងវិភាគទៅថាពេលខ្លះដោយសារតែលឺតតគ្នាហ្នឹងឯងតើលឺតតគ្នាថាឲ្យតែធ្វើបញ្ចុះសីមាដឹងតែបុតនឹងច្រើនរហូតមកខេត្តកពតដែលខេត្តតកែវហ្នឹងបើបញ្ចុះសីមាជាន់ឆ្នាំគ្នាអ្នកជាន់ឆ្នាំនឹងខ្ចីមកវត្តទៀតខ្លាចដល់ប៉ុណ្ណឹងណាញោមណាញោមអើយញោមតែលើអត់ឧទាហរណ៍ថាឆ្នាំហ្នឹងឆ្នាំថោះអ្នកដែលកើតឆ្នាំថោះគេថាទៅឲ្យឆ្ងាយឲ្យផុតពីភ្លេងពិនពៀតឲ្យផុតពីស្គរកាលណាលឺពិនពៀតលឺស្គរជាន់ណាជាន់អត់ស៊ីមានទេមកបើគិតតែបានបុណ្យច្រើនបើគិតរឿងនេះដូចម្យ៉ាងគឺបុណ្យនឹងចង្រៃវិញចឹងបើមនុស្សជាន់ឆ្នាំហ្នឹងនៅអត់បានអត់មកវត្តហ្នឹងជាន់ឆ្នាំនេះខ្ញុំកណាអាត្មាតាមការយល់ដឹងទេថាមកអំពីពេលខ្លះយើងជឿអត់បានគិតតែប៉ុណ្្នឹងឯងហើយបើយើងនិយាយឲ្យច្បាស់លាស់ទាំងអស់បញ្ចុះសីមានេះគឺសង្ឃកម្មមកខ្ញុំអត់មានអីតាក់ទងមួយញាតិញោមមកនិយាយអស់មកប៉ុន្តែបើយើងទេចំអញ្ចឹងតែគេមកវត្តបាទដូចបញ្ចុះសីមាដូចបញ្ចន់តារាដូចស្អីនេះសិតតែញោមយកបាននៅចិត្តដល់លោកនេះបាននៅចិត្តមែនទេញោមតែមិនដឹងថាលេចមកពីណាតែបានកូនច្រើនណាជប់ចង់រស់អស់លេងតែថាលេចមកពីណានេះគេលោកមហាខែដឹងជួយប្រាប់ផងនេះមិនសួរតែបើសិនជាដឹងមិនសួរមហាខែទេហើយអ្វីដែលជាចំណុចដែលយើងត្រូវយល់ក្នុងទ្រឹស្ដីពុទ្ធសាសនាយើងពេលខ្លះកុំឲ្យយើងយល់ដោយសារលឺតពីគេកាលណាយើងយល់ដោយសារលឺតពីគេគ្រប់7វត្តលែងខ្វល់ហ្មងចង់ធ្វើបាបចង់ធ្វើមិនក៏អត់ខ្វល់តែអញទៅចុះសីមា7វត្តអញលែងទៅណាលែងខ្វល់ហើយមានអញ្ចឹងមានយាយម្នាក់ត្រូវជាសាច់ញាតិយាយអាត្មាដែរសាច់ខ្លាំងគាត់ថាពីសង្គមតើបញ្ចុះសីមាអស់7វត្តឈប់ធ្វើបុណ្យណែរហូតដល់ស្លាប់នោះណែណារឿងបាត់ទៅរហូតដល់ស្លាប់គាត់ទៅពីសង្គមធ្វើហើយ7វត្តហើយគាត់ប្តីគាត់ធ្វើគេហៅថាមន្ត្រីទាហានធំដែរនោះតែដើរមួយប្តីគាត់ហើយហើយអញ្ចឹង7វត្តឈប់ធ្វើដល់ទៅពេលយើងឥឡូវអាឡាហ្នឹងឯង ណាទៅវត្តក៏មិនខ្វល់ណាសុំសិលក៏មិនខ្វល់ស្អីក៏មិនខ្វល់ក៏ខ្វល់តែមួយមុខក៏ដែរអញទៅចុះសេនា7វត្តហើយអត់ចូលមលក់ទេចឹងនេះជាបញ្ហាដែលធ្វើឲ្យមនុស្សនឹងច្រើនហើយនឹងមានពិធី3ថ្ងៃ5ថ្ងៃ7ថ្ងៃការបួងសួងតាមដើមសីមាយ៉ាងនេះយ៉ាងនោះអីសម្បូរសบายហូរហើយអញ្ចឹងនេះជាយោបល់ខ្ញុំកណាថាប្រហែលជាដោយសារបញ្ហាហ្នឹងទើបបានមានមនុស្សមកបុណ្យបញ្ចុះសីមាច្រើនជាងបុណ្យនានាសូមព្រះមហាថេរនិមន្តជ្រាប កឡោសិអនុថេរៈចម្លើយដ៏ពិរោះក្បោះក្បាយរបស់អ្នកពិតជាអាចទទួលយកបានហើយខ្ញុំកណាក៏ឃើញដូច្នោះដែរឃើញថាមនុស្សម្នាមកច្រើនហើយការសិក្សាមើលទៅគឺធ្លាប់ជួបរឿងរ៉ាវដូចដែលប្រគុណម្ចាស់អធិប្បាយដែរអំបាញ់មាញ់នឹងមានបំណងថាសំណួរទី2នឹងសួរអារឿងដែលជន់ឆ្នាំនឹងហ្មងព្រោះអីម្សិលមួយថ្ងៃមានគេសួរហើយរើសបត់នៅក្នុងថងយាមមិញហ្នឹងគេសួររឿងនឹងដែរប្រគុណជាអង្គម្ចាស់បានបកស្រាយបានខ្លះហើយប៉ុន្តែនៅតែសួរបន្ថែមបន្តិចព្រោះខ្លាចក្រែងញោមញាតនឹងគាត់មិនតន់ច្បាស់ព្រោះលោកទេសតាមវត្ថុរាល់ថ្ងៃបជាអស់ហើយគាត់នៅតែឆ្ងល់មកសួរទៀតប៉ុន្តែអ្វីដែលគ្រាន់តែរំលឹកឡើងពីចម្លើយប្រគុណម្ចាស់លើកឡើងថាមានមនុស្សមកច្រើនពីព្រោះវាជាបុណ្យធំវាជាការកម្រតាមពិតទៅតួនាទីបុណ្យសីមាហ្នឹងតូចជាងគេទេគ្រាន់តែនិមន្តប្រសង់តែ4 5អង្គចូលសូត្រគេហៅថាធ្វើសង្ឃកម្មចងសីមាដកសីមាហ្នឹងចប់អស់ហើយប៉ុន្តែមិនបានជីវិតធំវាមានលាយអាឆ្លងពហិនឹងជាមួយផងហើយបើបុណ្យបច្ច័យ4បុណ្យចូលឆ្នាំឬក៏ថាបុណ្យកឋិនបុណ្យកតញ្ញូបុណ្យដាអីមានម្ចាស់បុណ្យគេមកគ្រួសារហ្នឹងគេអ្នកធ្វើឬពីគ្រួសារហ្នឹងអ្នកម្ចាស់បុណ្យដល់បញ្ចុះសីមាពហិណាអ្នកម្ចាស់បុណ្យទាំងអស់គ្នាហ្នឹងអ្នកម្ចាស់បុណ្យព្រោះពហិហ្នឹងមិនមែនធ្វើទៅលោកមួយអង្គឯណាចឹងញោមញាតរៃអង្គាបន្តិចម្នាក់តិចម្នាក់អញ្ចឹងញោមញោមទាំងអស់ក៏ម្ចាស់បុណ្យបើអញ្ចឹងយើងសិតតែម្ចាស់បុណ្យច្រើនគ្នាបានមនុស្សវាច្រើនផងហើយម្យ៉ាងទៀតដូចថាវាជាការកម្រដោយប្រគុណម្ចាស់លើកឡើងហើយវាមិនងាយមានទេពហិនេះបញ្ចុះសីមាម្ដងហ្នឹងដល់អាគេបញ្ចុះលើកទី2មិនដឹងថាយើងនៅតន់ឬអត់ទេណាញោមក្រែងដាក់អាត្មាអីមិនដឹងទេនៅតន់អានេះឧបមាទៅទេស្រុំទល់នៅមិនតន់ដូចតែគ្នាហ្នឹងអញ្ចឹងវាជាការក្រណាស់ប៉ុន្តែចង់ឲ្យប្រគុណម្ចាស់បញ្ជាក់អញ្ចេះបន្តិចទៀតខ្ញុំកណាទៅគេសួរម្សិលមួយថ្ងៃហ្នឹងឆ្លើយក៏មិនតន់គ្រប់គ្រាន់ឲ្យគេដែរគេនិយាយពីអារឿងឆ្នាំឆុងគេថាអ្នកឆ្នាំឆុងហ្នឹងមិនមែនតែបញ្ចុះសីមានេះប៉ុនអីគេមិនឲ្យធ្វើដែររហូតដល់អាខ្មោចម៉ែងាប់គេមិនឲ្យមកអុជធូបអាឪស្លាប់មិនឲ្យចូលមកអុជធូបឬមិនឲ្យចូលមកគោរពបូជាទៀតព្រោះអាចារ្យគេថាឆុងចូលអត់បានទេអញ្ចឹងខ្មោចម៉ែរហូតដល់មិនហ៊ានទុកខ្មោចម៉ែឪនៅផ្ទះទៀតខ្លាចឆុងយកទៅវត្តដោយប្រគុណម្ចាស់លើកឡើងបាញ់មាញ់ហ្នឹងពីរឿងឆ្នាំអ្នកបញ្ចុះសីមាហ្នឹងឆ្នាំហ្នឹងនរណាកើតឆ្នាំហ្នឹងហ្នឹងគឺមិនឲ្យមកហើយមិនឲ្យលឺដោយប្រគុណម្ចាស់ថាហ្នឹងអញ្ចឹងមែនអញ្ចឹងគុណម្ចាស់ថែមសំណួរលើនឹងមួយទៀតនិយាយពីអ្នកមកដាក់ដៅសីមាហ្នឹងមានអ្នកខ្លះគេកាត់សក់ដាក់ហើយអានឹងជាតិក្រោយបានស្អីទៅបានសក់ហើយមួយទៀតគេអាដៃគេសម្រក់ឈាមដាក់អានឹងមានន័យថាជាតិក្រោយឲ្យគេវាយឲ្យគេកាប់ហើយមិនទៅព្រោះដើម្បីឲ្យបានឈាមនឹងច្រើនហើយមានអ្នកខ្លះទៀតយកអាលុយសុទ្ធមិនដាក់ទេដាក់អាដុល្លារក្លែងក្លាយដើម្បីឲ្យជាតិក្រោយបានអាដុល្លារក្លែងក្លាយនឹងឲ្យវាច្រើនហើយក៏អាម៉េចអញ្ចឹងគុណម្ចាស់3សំណួរសំណួរទី1និយាយពីឆុងសំណួរទី2និយាយពីអាជន់ឆ្នាំជាមួយសីមាទី3និយាយពីដាក់អណ្ដៅហ្នឹងប្រគុណម្ចាស់អាចសិក្សាដឹងរឿងកន្លែងណាអាចបំភ្លឺជូនញោមញាតឬក៏ខ្ញុំកណាបានក៏សូមរតនាផងព្រោះគេសួរដែរសូមនិមន្ត ផន្ទេថេរៈបពិតព្រះមហាថេរដល់ចម្រើនសំណួរគេអ្នកសួរមិនឆ្លើយឲ្យគេមកសួរនេះគ្នាតឯនេះអានតែមហាថេរហើយសំណួរនេះមហាថេរចំកន្លែងកណាចំទេហ្មងសំណួរកន្លែងហ្នឹងហើយរឿងឆុកហ្នឹងហ្មងព្រោះពេលខ្លះជឿដល់ខែឆ្នាំពេកលែងទាំងខ្វល់ម៉ែឪខ្លួនឯងវាដូចជាខុសតំណងស្រឡះហ្មងណាញោមញោមហើយអើយញោមតើដល់យើងគិតពីខែពីឆ្នាំឆុងខ្លាំងពេកម៉ែឯងបង្កើតមិនខ្វល់ចាឥឡូវសួរញោមវិញឧទាហរណ៍ថាកូនញោមត្រូវកើតថ្ងៃខែហ្នឹងប៉ុន្តែខែហ្នឹងឆុងឆ្នាំមួយញោមញោមឲ្យកើតទេក៏ទុកសិនដែលឡាសួរអីទេក៏មកខ ខែហ្នឹងក៏មកឈុំណាស់ចាំខែក្រោយគាត់គាត់ជាប់ទេអត់ចឹងគេដែរអត់ទេកូនហ្នឹងតែកើតចេញមកឆុងឆ្នាំជាមួយម៉ែប្រកបណាស់ម៉ែនឹងគ្រោះថ្នាក់ហើយហើយញោមមិនគិតតែម៉េចឥឡូវគេថាចឹងថយចោលងាប់ចោលមែនទេញោមព្រោះបើកំណត់ទៅឲ្យគាត់លែងបានហើយគាត់លែងបានហើយហ្នឹងឆុងឆុងហ្នឹងណាញោមយកពាក្យឆុងអាងឆុងអាងអីហ្នឹងណាវាធ្វើឲ្យមនុស្សហ្នឹងខ្លាចដល់ធ្វើឲ្យមនុស្សហ្នឹងខ្លាចហើយបើយើងមានទម្លាប់ដូចនេះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាជាជំនឿដោយមង្គលភ្ញាក់ផ្អើលមកឧបាសកឧបាសិកាមានជំនឿមួយក្នុងហ្នឹងកុំជឿមង្គលភ្ញាក់ផ្អើលចេះលើឆុងមិនឆុងដូចមីហ្នឹងហ្នឹងមីឆុងមីកំប៉ុងមីឆាហ្នឹងញោមដល់ញោមឥឡូវយើងវិភាគទៅថាឧទាហរណ៍ណាមកឧទាហរណ៍ដូចញោមទៅឆ្លងទលេឆុងឆ្នាំអញ្ចឹងប្រថុយងាប់ចោលទៅដើម្បីឲ្យបានឃើញកូនដែរណាញោមចុះកូនវិញក៏ឆុងម៉ែស្លាប់អត់ហ៊ានទៅហែម៉ែមិនហ៊ានទៅហែខ្មោចម៉ែហើយមិនឲ្យឃើញអាផ្សែងទៀតអ្នកកន្លែងខ្លះណាញោមឲ្យឃើញផ្សែងហ្នឹងទៀតព្រោះខ្លាចឆុងលោកអាចារ្យក្រុងនេះមិនមែនគាត់មិនសរសេរទេគាត់សរសេរតាគាត់ថាកុំឲ្យជឿខែឆ្នាំជឿតម្រាព្រោះអាពាក្យតម្រាកើតចេញពីអ្នកចាតតគ្នាតាតែណយសរសេរចឹងដែរតាណយប្រាប់ចឹងដែរតាតាកូនដែរកុំជឿខែកុំជឿឆ្នាំតាមតម្រាព្រោះតម្រាហ្នឹងវាកើតចាពីតគ្នាដែរទេហេពេលដូច្នេះក៏មិនឲ្យញោមជឿខែជឿឆ្នាំដែរជឿទៅតែបើដល់ថ្នាក់ខ្មោចម៉ែខ្លួនឯងហើយមិនហ៊ានហែទៅដុតទៀតអាហ្នឹងចប់មែនទេញោមញោមយើងវិភាគទៅហើយវាសំទៅអត់ចាស់แล้วអាត្មាសួរញោមវិញញោមមានកូនកើតមកឆុងឆ្នាំមួយញោមហ្នឹងហើយកូនញោមកើតមកទៅបានមកខួបទេហើយស្រាប់តែឈឺយប់គេប្រាប់ថាកុំមកបើកូនឈឺយប់ម៉ែត្រូវឆុងឆ្នាំមួយកូនបើយកកូនទៅពេទ្យអត់បានទេកូនហ្នឹងមកហើយយកទុកចោលទៅយ៉ាងម៉េចមើលជួយគិតគ្នាមើលទុកកូនឯងឲ្យឈឺចោលឯងអត់ប៉ះទេឆុងឆ្នាំហើយតែគិតយ៉ាងម៉េចញាតិញោមវិភាគមើលមើលបាទមានតែយកទៅពេទ្យហ្នឹងចឹងរឿងឆុងឆ្នាំនេះបើខ្មែរយើងពីមុនសម្បូរណាស់ឥឡូវហ្នឹងក៏ខ្លះក៏គេយល់ទៅក៏លែងសូវសម្បូរទៅខ្លះក៏ដល់មែនទេទៅមុនចេញដំណើរពីផ្ទះទៅសិតតែមើលយាមមើលកាឡាមើលកតបាតមើលអត្តខិតថ្ងៃនេះថ្ងៃពុធចេញទៅម៉ោងប្រហែលថ្ងៃនេះថ្ងៃពហុចេញទៅម៉ោងប្រហែលថ្ងៃនេះថ្ងៃសុក្រចេញទៅម៉ោងប្រហែលនឹងម៉ោងប្រហែលជួបគេថ្ងៃនេះត្រូវជួបនិយាយថាម៉េចបើចិនវាខ្លាំងជាងហ្នឹងទៀតជំនឿចិនហ្នឹងឆុងហ្នឹងណែទេញោមញោមមួយទៀតអារឿងរៀបមង្គលការញោមចង់ទៅមើលពលាក៏មើលទៅមានណាគេខ្លាចមើលខែមើលឆ្នាំមើលថ្ងៃមើលស្អីមើលទៅប៉ុន្តែត្រូវចាំណាខែខ្លះឆ្នាំខ្លះល្អទាំងអស់បណ្ណាការឲ្យលែងគ្នាទេណាញោមញោមធ្លាប់ឃើញទេហ៎ញាតិញោមញាតិញោមខាងនេះអត់លើមហាខែប្រាប់ទេដល់มันព្រោះចេះញោមអត់ទេមិនញ៉ាំមិនពេញចិត្តចេះធ្វើដូចពេញចិត្តណាខ្លះខែឆ្នាំត្រូវគ្នាណាតែទីផុតលែងគ្នាមែនទេញោមណែឥឡូវយើងគិតមិនមកពីអីមកពីខែឆ្នាំឬក៏មកពីមនុស្សមកពីមនុស្សហ៎ chứ បើមកពីមនុស្សមនុស្សវាតាក់ទងឲ្យមកឆុងឲ្យឆ្នាំនេះហេបើឆុងមីអាហ្នឹងបានហូបchứ បើមកពីមនុស្សគិតមិនអាហ្នឹងក៏វិភាគមើលហើយជំនាន់លោកតាពតពតណាគេរៀបការប្តីប្រពន្ធគេគេព្រមព្រៀងបដិញ្ញាគ្នាហើយញោម យកអ្នកកើតតអាត្មាមិនដឹងទេព្រោះអាត្មាមកពីខ្លាចបដិញ្ញាហ្នឹងបានមិនកើតចាំកើតជាងប៉ែតនេះមកគេអត់ឲ្យបដិញ្ញាដល់នោះបើហើយដល់បដិញ្ញាមានបានឲ្យគេមើលពលាទេមានមើលឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំខុសអីមានមើលទេអត់មើលទេតែមើលមុខនេះយកមកហើយមានមើលពលាគេចាប់ដាក់អីនោះមែនចាប់ដាក់អ្នកគេចាប់ដាក់អត់មានមើលពលាខ្លះកូន3 10ជាង1ឡូក៏ជា1ឡូខ្លះកូន10ប៉ុន្តែមើលត្រូវមើលខែមើលពលាមើលអីច្បាស់លាស់ណាខ្លះអត់ដល់បានកូនមួយដល់តែមានបាត់ចឹងមកពីខែឆ្នាំតែមកពីមនុស្សចឹងមកពីមនុស្សដល់ខែមនុស្សមែនទេញោមរឿងការមើលពលាមអីទេញោមមើលទៅជាជំនឿបរមបុរាណមិនហាមឃាត់ទេមើលទៅម៉ោងណាថ្ងៃណាបណ្ដាចារការគេខ្សឹបប្រាប់ដែរណាញោមគេថាដេញគុណអើយឥឡូវទោះដេញចំថ្ងៃពុទ្ធក៏គេសុំថ្ងៃសៅរ៍ដែរទោះដេញចំថ្ងៃអង្គារគេសុំឲ្យដាក់សេរីចំថ្ងៃសៅរ៍ដែរនឹងសួរអាចារ្យការពុទ្ធអាចារ្យការប្រាប់ដែរហើយចុះដល់ញោមឯងគេសុំដាក់ថ្ងៃសៅរ៍ញោមឯងធ្វើមិនពលានឹងខុសអត់ទេបើខុសខែដេញមកថ្ងៃវិញហើយបើថ្ងៃខុសដេញម៉ោងវិញដេញមិនក៏ចំថ្ងៃសៅរ៍ថាការគេដល់បានអូចឹងវេលាហ្នឹងក៏អត់ផេះដែរបើវេលាដេញតាមថ្ងៃទៀតហើយតាមម៉ោងទៀតមែនមែនយោចឹងបើការមើលអីមើលទៅមើលពលាមើលអីមើលទៅនេះបើអត់ជំរឿនគ្រាន់ធ្វើបុណ្យឲ្យមើលថ្ងៃដែរនេះចឹងនោះណាធ្វើបុណ្យណាញ៉េដល់បច្ច័យ4ជំរឿនប្រជុំតក្កណានៅប្រទៀនបុណ្យកតញ្ញូហើយក៏រកគ្រូមើលពលាដែរឥឡូវវាគិតមិនត្រង់ណាមើលមើលតែកៃលោថាឆ្នាំប្តីចេះឆ្នាំប្រពន្ធចេះកៃលោធ្វើប៉ុនទៅវាអត់សពប្រកបវាចង្រៃរត់កៃលោចង្រៃរត់វាជន់គ្នាមួយឆុងគ្នាមួយឆុងមីមួយឆុងកាទៀវចឹងកៃលោមិនសំរុំមើលហើយប៉ុននេះចៃ4ចៃ4មើលពលាថ្ងៃដែរហើយសួរញោមដូចឆោតនោះស្លាប់លឺគេមើលមើលថ្ងៃធ្វើប៉ុនចឹងដែរមើលមើលញោមអត់ដែរលើកដល់ញោមណាស្លាប់លើខ្លះមើលលើដៃនោះនិយាយមែនតើដែលតែគេធ្វើប៉ុនចឹងហើយទៅជឿមើលមើលពលានិយាយមែនតើក៏មកថាអត់មកអត់ដែរគេមិនយកទៅដំណើរទេហ៎ណាបំសំមើលថ្ងៃដែរមើលមើលនេះគុណមើលជួយមើលមើលឆ្នាំខុសហើយឆ្នាំឆ្លូវធ្វើប៉ុនថ្ងៃសៅរ៍ហ្នឹងបានទេអត់ហើយសួរអាត្មាបានថាបានបើបានអត់ទេអត់អាត្មាទំនេរមកថ្ងៃណាក៏ញោមធ្វើបានអត់ទេញោមចង់ធ្វើប៉ុនមែនទេញោមហើយយើងមើលទៅទៀតយើងវិភាគមួយទៀតអារឿងឆ្នាំហ្នឹងដូចគ្នាខ្លាចឆុងឆ្នាំខ្លាចអីទាំងអស់ប៉ុន្តែយើងវិភាគមើលបើបានសេរីបានសួស្តីខ្មោចម៉ែងាប់មិនទៅចំអាស់ទឹកឲ្យម៉ែទេខ្លាចឆុងឆ្នាំហែខ្មោចម៉ែមិនបានទេខ្លាចឆុងឆ្នាំចាំមើលដល់ពេលយើងរួចពីហ្នឹងទៅបើមិនឆុងហ្នឹងយើងរស់បានប្រមាណបើរស់បានដូចគេ60 70 80ស្លាប់ដូចគេទេអី20 20ម្ល៉េះមួយទៀតរកស៊ីដាក់ដោយសារចឹងដោយសារហេគេប្រាប់ថាឲ្យដល់ចិត្តខ្មោចម៉ែដោយសារខ្មោចម៉ែឆ្នាំហ្នឹងឆុងគ្នាហើយដល់មករកស៊ីដាក់បានឯងរកស៊ីដាក់បើលេងទៅបៀរកស៊ីអីនោះអស់ពីបៀទៅលេងឥឡូវក៏មានអាស្អីណានៃទៀតទៅចាក់ភ្លាមចេញផ្លែចាក់ភ្លាមចេញផ្លែមួយថ្ងៃចាក់80តងណាចាក់ចេញហើយបើប្រមាថហ្នឹងឯងអត់រកស៊ីអីផងហើយទៅទៅរកស៊ីដាក់អាម៉េចណែនេះញោមចិត្តបានពុទ្ធព្រះអង្គត្រាស់ថាសុនខតាំងសុមង្គលៈសុពភាតាំងសហតតាំងសុខណោសុមហតោសុយធៈព្រះម្ចាស់រិសុបុគ្គលណាធ្វើល្អថ្ងៃនោះគឺជាថ្ងៃមានធ្វើល្អថ្ងៃដែលមានអរិយល្អថ្ងៃដែលមានអ្នកខត្តរិទ្ធល្អជាយាមល្អជាថ្ងៃមង្គលល្អ ឲ្យតែធ្វើល្អលឺឯងញោមញោមអើយពុទ្ធព្រះអង្គថាអញ្ចឹងត្រាស់ថាអញ្ចឹងឲ្យធ្វើល្អថ្ងៃហ្នឹងល្អចឹងអត់មានរាប់ថ្ងៃអត់មានរាប់ខែទេអត់ត្រូវធ្វើពេលប្របានទេតថ្ងៃតិចឥឡូវនេះសំបីតែដុតខ្មោចហ្នឹងក៏ពិបាកដែរណាកុំលើពេលហ្នឹងទេខ្មោចងាប់អីហ្នឹងមើលថ្ងៃរឿងថ្ងៃទុំទៀតណាមកទៅដឹកហ្នឹងទៅដឹកអាចារ្យយោទីគេប្រាប់ថាថាយកបោជាមកប្រហែលអេដល់ម្ដងមកព្រោះថ្ងៃនេះខ្មោចរឹងណាស់តែអីងាប់ទៅរឹងទៀតទៅខ្មោចទៅខ្មោចមកទៅរឹងទៀតសួរសួរគាត់ថ្ងៃហ្នឹងមិនបានរឹងគាត់ថាអេថ្ងៃអង្គាររឹងណាអូចឹងដល់10ម៉ោង12លឹងបន្តិចចូលថ្ងៃពុធថ្ងៃទុនវិញបាទអាត្មាថាបាទអាត្មាធ្វើអាចារ្យយោគីអត់ខ្លាចថ្ងៃរឹងបុតហើយមកខ្ទេចមកងាប់ហើយហើយចាំមើលឡើងតដៃអត់បើខ្មោចឯងឡើងតដៃពុកដឹងគ្នាពេលហ្នឹងអ្នករស់ហើយនិងអ្នកស្លាប់ចឹងទៀតញាតិញោមមើលចឹងឯងហៅតែជំនឿពេលខ្លះជឿខ្លាំងពេកខ្លាចទាំងអស់ខ្លាចសំបីតម្លៃឯងបង្កើតខ្លាចទេដោយសារឆុងឆ្នាំយើងគិតមើលមែនទេញាតិញោមយើងវិភាគមើលទៅហើយពុទ្ធតែធ្វើបុណ្យថ្ងៃណាមកធ្វើល្អល្អហើយចិត្តបើញោមមើលថ្ងៃហ្នឹងល្អស្រាប់តែញោមមើលពេលមើលវេលាខែឆ្នាំថ្ងៃហ្នឹងល្អចាប់ពីម៉ោង7ព្រឹកអង្គុយដល់បចោគេតាំងព្រឹកអឺណាខំបែបថាព្រោះថ្ងៃល្អបចោណាមិនណាខំសាកមើលហ្នឹងពងបែកមាត់ដល់សាកឡើងថ្ងៃល្អមែនបែកមាត់ដល់ណែណែញោមចឹងថ្ងៃល្អគឺថ្ងៃធ្វើល្អហើយជាពិសេសក្នុងសាសនាយើងនេះណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាឲ្យជឿប្រកបដោយបញ្ញាជឿដោយបញ្ញាជឿអត់បញ្ញាជឿចូលចូលជឿអត់បញ្ញាជឿចូលចូលហ្មងតែបើជឿមានបញ្ញាជឿអត់សូវចូលទេអ្នកខ្លះមានបញ្ញាក៏នៅចូលម្ដងម្ដងដែរណាញោមតើចូលបនលងមើលក៏បើគេប្រកាសឈ្មោះតាមមេក្រូមកពុំអល់តែយើងចូលប៉ុណ្ណឹងតែគេមិនប្រកាសមកពុំមុខញើហ្នឹងធ្វើមិនឯងខ្សែអាចារ្យគេ20000ដូចគ្នានិយាយមកប្រកាសឯងមិនប្រកាសពេលគាត់មានបញ្ញាទៅក៏ចូលផ្លែដែរណាញោមមែនទេញោមណោះហ្នឹងហើយបើមិនជឿសាក់ចូលកសាងពហិហ្នឹងទៅមើលឈ្មោះគេអត់ឃើញព្រោះមើលឈ្មោះឯងរកមិនឃើញហាចុះមិននិយាយនេះ100000ដែរមិនក៏មានអញក៏ហ្នឹង100000ដែរតែមិនក៏មិនឃើញសង្ស័យអាចារ្យស៊ីខ្ទេចដល់ទៅតែគាត់ពិបាកណាស់ញ៉ឹងអញ្ចឹងយល់ល្អញោមចង់ធ្វើល្អថ្ងៃណាក៏ញោមធ្វើបានដែរហើយពុទ្ធព្រះអង្គត្រាស់ថាបើចិត្តជ្រះថ្លាជ្រះថ្លាភ្លាមត្រូវតែធ្វើភ្លាមកុំចាំយូរតែចាំយូរអកុសលចិត្តមកបៀតបៀនណាពុទ្ធត្រាស់ថាអញ្ចឹងអភត្តរេខតលយានេបបាចិត្តតាំងនវេរយេឃើញទេបើជ្រះថ្លាភ្លាមហូកុំនៅយូរតែយូរអកុសលមកបៀតបៀនចិត្តតែនេះជ្រះថ្លាឥឡូវធ្វើឥឡូវហើយនៅចាំទៅមើលខែមើលឆ្នាំមើលថ្ងៃមើលពេលពេលខ្លះទេមកហ្មងមកជួបចឹងទីគុណជួយមើលឆ្នាំកណាតិចមើលទីគុណឆ្នាំហ្នឹងមិនក៏ប្តីផឹកអីក៏ផឹកម៉ែហើយមិនសូវចេះត្រូវគ្នាសោះបាទអាត្មាថាមិនមែនផឹកមកពីឆ្នាំមកពីចង់ផឹកមកហ្នឹងណាតែបន្ទោសឆ្នាំមិនកើតណាញោមណាណាញោមណាហើយយើងឲ្យផឹកនឹងបន្ទោសឆ្នាំដែរមានលុយផឹកក៏អត់លុយណាគេផឹកដល់កន្លែងគេហាអាចផឹកដែរអាហ្នឹងចឹងនេះឧបាសកឧបាសិកាមិនត្រូវមានជំនឿដោយការភ្ញាក់ផ្អើលទេឬទេញាតិញោមណាខែណាថ្ងៃណាពេលណាក៏ជាថ្ងៃមង្គលល្អរបស់យើងឲ្យតែយើងធ្វើល្អណាញោមណាមួយទៀតរឿងម៉ែរឿងឪបើឆុងហើយទៅដល់ចូលបំរើគាត់តែសម្បាច់ដៃសម្បាច់ជើងគាត់បានទេឆុងឆ្នាំមួយគាត់បើងាប់ដោយសារតែសម្បាច់ដៃសម្បាច់ជើងក៏កតញ្ញូដែរញោមសាកមើលមើលញោមគេដែរបានទេគាត់ឈឺមិនអាចកូនទៅជិតទេព្រោះគាត់ហ្នឹងឆុងឆ្នាំមួយគាត់មួយម៉ែហ្នឹងចាំតែចូលទៅស្រាប់តែយើងដាច់ចោលងាប់ហ្មងខាងសួរកតញ្ញូ និយាយអស់ចឹងហ្មងទៅខានសួរនិយាយដូចចូលចូលចឹងមកខានសួរប៉ុន្តែអាត្មាមិនជឿថាចូលទៅដល់ប្រកាច់ងាប់ហ្នឹងហ្មងណាឆុងឆ្នាំហ្នឹងមែនទេញាតិញោមនឹងចូលវិភាគចំណុចទាំងអស់នេះហើយកុំយកខែឆ្នាំហ្នឹងជាបញ្ហាខ្ទាស់ធ្វើឲ្យយើងធ្វើឲ្យអាកាសលឺញោមហើយក៏មិនមែនមកយកជឿដែរជឿទៅតែបើជឿឲ្យសពជឿដែរបើជឿមិនសពទេហើយក្រោយតិចគិតសិនលឺញោមណាព្រោះបុរាណខ្មែរជំនឿខែឆ្នាំហ្នឹងក៏មានយូរមកហើយបើតែមកដល់ជឿខ្វះបញ្ញាម៉ែឯងឈឺម៉ែឯងងាប់ឪឯងឈឺឪឯងងាប់ទាំងមូលសុខចិត្តមិនមិនឃើញផ្សៃភ្លើងទៀតអានេះដូចជាខួរខើពេកអាដូចយើងមិនត្រូវទេឯងញោមដែរណាញាតិញោមណាណាញោមណាឥឡូវនេះខែខ្មែរមិនសូវប្រកែទេបើខែចិនគេគេគេប្រកាន់ណាគេថាគេថាឆុងឆ្នាំឆ្នាំនេះរកស៊ីឆ្នាំនេះមិនមិនជួខ្លាំងហ្មងឥឡូវហ្នឹងតាមចិនគេថាចិនរកស៊ីមានរៀនតាមចិនហ្នឹងអស់ឥឡូវចិនអស់ហើយឥឡូវហ្នឹងដល់តែខ្មោចធម្មតាក៏ហៅអាចារ្យចិនមកដែរឥឡូវនេះសុកចិត្តអត់បត់ទេសុកចិត្តបញ្ចុះអាចារ្យខ្មោចត្រឹមថ្ងៃ2យប់តាំងថ្ងៃឈឺទៅតក់ទៅតក់ទេអាចារ្យយូគេពីរយប់បានដាច់ចោលធ្វើបន់ខ្មោច3យប់ទៀត5យប់សរុបឲ្យគ្នាតែ50000អាចារ្យយោគីមកតាំងមួយផ្លែ50ដុល្លារទៅវិញបាត់តែអាចារ្យចិនណាក៏ខុសគ្នាទេណាទីផ្សារខុសគ្នាមែនទេលោកចឹងបានថានេះជាបញ្ហាខ្ញុំកណាមកប្រតិប៉ុណ្ណេះហើយរឿងឆុងឆ្នាំជាមួយនឹងពហិឆ្នាំហ្នឹងបញ្ចុះសេមាក៏ឆ្នាំហ្នឹងទៅកុំឲ្យលឺមីក្រូសោះតែលឺអត់បានទេបែបបាក់កបែបប្រាប់តាមលោកអីមកអានេះក៏មិនគួរបបបីអីដែរញាតិញោមឆ្នាំអីក៏ឆ្នាំទៅយកទៅបញ្ចុះសេមាទៅគេចុះឧទាហរណ៍ទេណាឧទាហរណ៍វត្តវត្តអីនេះវត្តអង្គជុំស្រះឈុបញ្ចុះសេមាឆ្នាំខុសហើយញោមមើលឆ្នាំហ្នឹងមានប្រហែលទាំងអស់ឆ្នាំតែ12ដែរហើយគិតមើលតាមប្រទេសខ្មែរឆ្នាំខុសប្រហែលអ្នកចឹងងាប់អស់ដែរហើយឥឡូវនេះទៅទៅទៅណាឲ្យផុតឲ្យផុតពីពិនពៀនឲ្យផុតពីស្គរឥឡូវនេះបើបើក Facebook លឿនពេញជាតិណាហើយព្រះអង្គធ្វើណានេះព្រះអង្គកុហកក្នុង Facebook បងកណានៅឯនោះមិននៅចិត្តវត្តបើកលឿនប៉ះចឹងប្រកាច់ងាប់ទៅហើយនេះទៅហើយឃើញវត្តព្រះអង្គនៅប្រទេសមែនជ័យឃើញឡាយរាល់ថ្ងៃលឺរបស់គ្នាពេលពិភពលោកมันងាប់អស់ហើយឆ្នាំខុសដែរអានោះពេលខ្លះយើងយើងវិភាគសិនហើយពេលខ្លះកុំកុំគាត់តែលឺអញ្ចឹងក៏មិនគួរនឹងមកចិត្តឬក៏មិនគួរនឹងធ្វើខាត់បងខាត់បងយើងណាញោមណាហើយដូចព្រះអង្គមហាថែបញ្ជាក់ចឹងគឺមិនមែនជាបុណ្យនឹងបញ្ចុះសេមានឹងវាធំដុំខ្លាំងក៏ថ្នាក់មនុស្សចុងឆ្នាំមនុស្សចំឆ្នាំគ្នាហើយមិនមកចិត្តនាំឲ្យវាចេះនាំឲ្យវាចុះអានោះបើញោមធ្វើខាតញោមទៅហើយគាត់ថាខ្ជិលអត់លុយហ្មងយើងប្រាប់តែឆ្នាំខ្ញុំឆុងហ្មងអាចារ្យដែលពីលុយយាយអើយតាមដៅសីមាតាមរោគទឹងណាយាយអូអត់បានទេឆុងឆ្នាំអត់បានអត់ឲ្យចូលបានយើងអត់លុយយើងថាចឹងហ្មងអត់បានទេអត់បានចូលបានតែចូលប្រកាច់ងាប់នៅឡើយអត់បានអានេះយើងអត់លុយតែដោះសាតែក៏ខាតខាតញោមហ្នឹងឯងតែមួយទៀតរឿងកាត់សក់ហើយនឹងអាវដៃសម្រក់ដាក់ដៅសីមានៅវត្តនេះមិនដឹងមានអត់ មាន អត់មានទេពីកាលមុនឆ្នាំជាង2000មាននៅក្នុងមកពីរអ្នកគ្នាគេនោះស្រីហើយប្រុសគេស្រឡាញ់គ្នាគេ សង គេផ្សងឲ្យឲ្យជាប់គ្នាទៀតដូចកែគេអាលដៃអាលចឹងទៅគេសម្រក់ខាងប្រុសអាលទៅខាងស្រីអាលដែរហើយគេសម្រក់ឲ្យគេផ្សងហើយគេផ្សងនោះផ្សងសុំឲ្យខ្ញុំទាំងពីរអ្នកនឹងមានជីវិតបន្តទៀតជាតិក្រោយក្រោយសុំឲ្យស្រឡាញ់គ្នាកើតជាមួយគ្នាគ្រប់គ្រប់ជាតិណាទៅទាំងអស់គ្រប់ជាតិជាប់គ្នារហូតដល់ទៅហើយគេកាត់សក់ដាក់ហ្នឹងគេចង់ឲ្យស្អាតតែឲ្យសក់គេវែងល្អស្អាតហ្នឹងហើយចង់ឲ្យស្អាតចង់ឲ្យល្អសម័យព្រះ មាននាងម្នាក់នោះសក់វែងណាស់ចង់ធ្វើទៀនខ្លួនឯងវាក្រណាចង់ធ្វើទៀនកាត់សក់យកទៅឲ្យនាងកូនសេដ្ឋីមួយនោះទិញសក់កាត់សក់កាត់សក់យកឲ្យនាងហ្នឹងនាងអត់សក់នាងកូនសេដ្ឋីហ្នឹងអត់សក់តែដល់ពេលបានសក់យកថាវិការពីលក់សក់មកចាត់ចែងធ្វើចង្ហាន់គេមកសក់ឃើញទេគេមកសក់ក្នុងខណៈដែលពេលដែលប្រគេនដល់ព្រះសង្ឃនឹងឯងអានុភាពហ្នឹងសក់ទៅវិញមកអាហ្នឹងឃើញរឿងអញ្ចឹងប៉ុន្តែថាយកសក់មកដាក់ដៅសីមាហើយវាឲ្យមានសក់ស្អាតសក់អីនេះវាដូចជាមិនដឹងថាមកពីណាមកពីណីដែរទេសក់មិនដឹងថាប្រាថ្នាមិនចុះញោមប្រាថ្នាមិនពេលកាត់សក់អត់ទេអត់ទេកាត់សក់ខ្លីអត់ហ្នឹងនិយាយក៏ហ្នឹងហើយអញ្ចឹងពេលខ្លះពេលខ្លះវាដូចជាហួសពេកហួសព្រំដែនពេកខ្ញុំណាដាក់ដុល្លារខ្មោចបំណងគាត់មិនមែនចង់បានដុល្លារខ្មោចវិញទេគាត់ចង់បានឲ្យជាតិក្រោយ10ដុល្លារហ្មងតែញោមដាក់ខុសបើចង់បានអញ្ចឹងមិនដាក់ដុល្លារមែនទេតើណែញោមដាក់ទៅដាក់ដុល្លារមែនទេតើហើយការដែលបាននៅក្នុងដៅហ្នឹងដែរតែដាក់ពេញហ្នឹងគេញ៉ាំយកទៅអស់ហើយហើយបើដាក់សក់ហ្នឹងទៅរកទៅម៉េចដាក់សក់ហ្នឹងរកទៅម៉េចខ្លះដាក់សភៅឲ្យចេះបាច់រៀនទេដាក់បិចឲ្យចេះបាច់មិនបាច់ធ្វើអីទេដាក់តែដៅសីមាហ្នឹងហើយដើរលេងបាច់រៀនបាច់អីទេជក់តែឆ្នាំទៅយូរទៅចេះហើយតើអញ្ចឹងតើយើងយកមកវិភាគបញ្ហានេះបានយើងដឹងថាបុណ្យវាកើតជាមួយនឹងចិត្តក៏ពិតហើយតែចំណុចខ្លះកលឹះខ្លះឲ្យវាបានមកជាបុណ្យខ្លះព្រោះតែយើងមានបញ្ញាគិតសិនតើដើម្បីអីដាក់ទៅដើម្បីអីយកអីហើយចិត្តជាបុណ្យហ្នឹងបានដោយសារអីតែប៉ុណ្ណឹងមែនទេញ៉េចង់ឲ្យមានបញ្ញាខំប្រឹងស្ដាប់ធម៌ខំប្រឹងធ្វើសិភៅធម៌ខំប្រឹងឧបត្ថម្ភអ្នករៀនសូត្រទៅដូចប្រសង់លោករៀនសូត្រគង់នៅវត្តលោករៀនសូត្រឧបត្ថម្ភអ្នករៀនចឹងទៅណាស្នាលបន្តបញ្ញាញោមអតិអាជាតិក្រោយទៀតណាញ៉េមែនទេញ៉េហើយចុះបើយកតែសិភៅយកដាក់ចោលឲ្យបញ្ញាមិនណាញាតិញោមឲ្យបញ្ញាមិនធ្វើសរសេរហើយដាក់ក្រាស់ដាក់ថ្នាំលាបសក់ដាក់សក់ទៀតក្រោយមកសិតតែសក់ហ្មងមិនបាច់ចេះស្អីខ្លះឲ្យសក់ស្អាតខ្មៅឲ្យលើខ្មៅមិនឥឡូវខ្មៅលែងស្អាតអីនោះក៏សក់ដូចផ្ទះបាញ់ប្រឆិតមកលយឥឡូវនេះខ្លះក្រហមបន្តិចទៅខ្លះខៀវបន្តិចទៅខ្លះស្លាប់ប្រភេទបន្តិចទៅខ្លះលឿងទៀតតើមើលមកមិនដឹងថាប្រមាណពណ៌ណាខ្ញុំមិនស្អាតឥឡូវមកមកទៅនិយាយពោះសេរីនេះនេះលាបណាំសក់នេះពោះសេរីអត់លាបទេនិយាយលាបលាបអត់លាបអត់បើលាបខ្មៅអញ្ចឹងក្មេងៗគេលែងយកហើយក៏តែយើងលឿងបន្តិចខៀវបន្តិចក្រហមបន្តិចសបន្តិចហ្នឹងអាហ្នឹងអាសាអញ្ចឹងបើចង់បានបុណ្យច្រើនធ្វើបុណ្យប្រកបដោយបញ្ញាយល់ដឹងបើយល់ល្អកុំទិញលុយដុល្លារខ្មោចយកអាលុយមែនតើហ្នឹងយកមកដាក់ឲ្យលោករាប់ទៅរាប់ទៅយកទៅសល់តែលើជាពាក់អាភាគេមិនតាន់ហើយណាហ្នឹងបានមុនណាចៃដល់ពហិលើជាពាក់គេមិនតាន់ហើយជាងយើងដាក់ដៅសីមាទៅដាក់លុយហ្នឹងទៅលុយហ្នឹងទៅលោកយកទៅរាប់អាចារ្យយកទៅរាប់បានលុយមកចាប់ទៅចុះសីមាសងគេទៅដូចយើងបានបោះសាងសេរាសនៈធ្វើពហិចឹងហើយយកមកដាក់សក់ទៅលក់ឯណាឥឡូវនេះទៅលក់ឯណាហើយដាក់ម្សៅដាក់ស្អីនេះអាស្មានលាបមិនបើលាបបានណែមុខចឹងទេស្អាតយូរហើយមែនទេញោមហើយម្សៅអីមីណាលាបមីណាសមីនឹងហើយបើឲ្យលោកលាបលាបមិនបើសមីនឹងអត់ដែរមិនបើសលោកនឹងណាអត់ផងហ្នឹងហើយនេះគ្រាន់តែបញ្ជាក់ប្រមាណប៉ុណ្ណេះមិនពេញលក្ខណៈអីគ្រប់ជ្រុងជ្រោយយ៉ាងណាមានព្រះមហាថៃជាមូលខ្ញុំប្រកាសណារៀបរាប់ប្រមាណប៉ុណ្ណេះសូមព្រះមហាថៃបងនិមន្តជ្រាប។ កណាអរប្រគុណណាស់សំលេងស្រួយស្រាប់សព្វភាសាគ្រាន់តែបានលឺព្រឺអស់កាយាយាយយាយក៏ភ្លេចស្លាតាក៏ភ្លេចបរិយកុមារាកុមារីភ្លេចលេងដីភ្លេចបាយលុកបាយឡដកកមកមើលអង្គណាចេះប្រលះមករឿងឆុងនឹងច្បាស់លាស់ណាស់ហើយស្ដាប់ទៅយល់ចូលចិត្តបានណាញោមច្បាស់លាស់ហើយអាត្មាសង្កេតឃើញឆុងនៅស្រុកខ្មែរមាន3មានឆុងកាហ្វេមួយឆុងមីមួយហើយនឹងឆុងតែតែប៉ុណ្្នឹងឯងតែអាឆុងក្រៅពីនឹងឆុងរបស់ចិនទេញោមញាតិពុទ្ធបរិស័ទលោកគ្រូបានបញ្ជាក់ហើយខាងចុងកតុយមិញថាបើយើងធ្វើបន់ដាក់លុយខ្លែងខ្លាយអញ្ចឹងមានឱកាសទៀតក្រោយបានទៅលុយខ្លែងខ្លាយណោះអញ្ចឹងហើយព្រោះអានឹងលោកយកធ្វើអីមិនកើតហើយបើយើងដាក់លុយពិតទៅគេយកលុយនឹងមកដូរដោះចាត់ចែងជាមហូបជាមហាថ្លៃរួមថ្លៃភ្លើងថ្លៃទឹកថ្លៃអីក្នុងកម្មវិធីបុណ្យយើងឯនេះវាបានបុណ្យហើយដល់តែយើងដាក់អាលុយដែលវាអត់ចាយបាននឹងវានឿយហត់ច្រើនពេកនឿយហត់ទាំងលោកនឿយហត់ទាំងអាចារ្យអ្នកកើបសម្រាមចោលទៅទៀតវាមិនត្រឹមតែអត់បានបុណ្យទេមិនស្រួលវាធ្វើបាបគេឲ្យពិបាកគេជូនសម្រាមចោលទៀតវាខ្លាចជាសម្រាមបាត់ទៅហើយហ្នឹងអញ្ចឹងយើងប្រាថ្នាយកអាលុយខ្លែងខ្លាយនឹងធ្វើអីណោះហើយដាក់សក់ដាក់អីនេះវាអត់មានជាទទួលបានជាប្រយោជន៍អីទេហើយកុំឲ្យអាដៃអាឈាមឲ្យយកមកដាក់ផ្សងអីនោះវាគ្មានទេអ្នកខ្លះគេដាក់អាឈាមអីហ្នឹងថាឲ្យចិត្តមុតបើអញ្ចឹងមានន័យថាប្រាថ្នាឲ្យជាតិក្រោយបានកាប់គ្នាបើដាក់ឲ្យចិត្តមុតខ្លះឲ្យបានកាប់គ្នាចឹងកុំអីហើយលើកឡើងរំលឹកប្រគុណម្ចាស់សម្ដែងបញ្ជាក់ញោមញាតហើយពីរឿងឆុងពីរឿងខែពីរឿងឆ្នាំហ្នឹងញោមស្ដាប់យល់ហើយលោកថាមិញបើសិនជាថ្ងៃនេះថ្ងៃល្អសម្រាប់យើងផឹកឡើងអង្គុយជាបចោគេទៅជាយុបលីមកវាយខ្នោះរមងជេទៅគេក៏គេមិនខឹងដែរវាយគេក៏គេមិនខឹងដែរព្រោះថ្ងៃហ្នឹងថ្ងៃល្អហ៎តាមពិតល្អក៏ដោយអាក្រក់ក៏ដោយតែយើងធ្វើអំពើអាក្រក់វាអាក្រក់ហើយយើងមានអធិពលអីជាមួយថ្ងៃនោះទេចឹងបានប្រពុតណាញោមលោកអ្នកកើតតំណាលព្រះអង្គប្រសូតតំណាលព្រះអង្គ7នាក់សរុបគ្នាទៅ7 8ទាំងព្រះអង្គប៉ុន្តែដល់ទីបំផុតណាបានត្រាស់តែព្រះពុទ្ធមួយទេអ្នកប្រមាណនោះអត់មានត្រាស់ជាព្រះពុទ្ធទេណាបានធ្វើស្ដេចសោរាជតែព្រះពុទ្ធមួយទៀតហើយអ្នកប្រមាណនោះមានធ្វើស្ដេចទេណាអាមាត្យគេនោះឆាន់អាមាត្យកាលពីយីអាមាត្យអីនោះយកមើលគេណានិយាយពីអ្នកកើតសកលសម្ដេចសីហនុមានមួយសន្ធឹកប៉ុន្តែបានធ្វើស្ដេចតែព្រះអង្គមួយសល់ប្រហែលកាយដីស្រែអដែលហើយដោយប្រគុណម្ចាស់លើកឡើងគឺត្រូវហើយអ្វីអ្វីនៅលើផលកម្មទេខែឆ្នាំគ្មានអំណាចទេហើយសូមបញ្ជាក់ប្រាប់ញោមញាតិបន្ថែមទៅទៀតផងដែរពីរឿងខែឆ្នាំនេះដោយលោកលើកឡើងហើយថាអាចារ្យខ្ញុំកណានៅឯក្រៅក៏ឃើញអញ្ចឹងដែរអាខែណាឆ្នាំណាក៏ដែរអាចារ្យដេញពលាល្អថ្ងៃអាសៅរ៍អាទិត្យទាំងអស់ខែកូនកំម៉ោះកូនកំឡោះឆ្នាំណាសរសេរដាក់មកលើกระดาษកូនកំមុំឆ្នាំណាបោកដកកូនចែកដល់រឿងថ្ងៃកាសចំសៅរ៍អាទិត្យទាំងអស់ដែរបើអញ្ចឹងមិនដឹងចាំបាច់សួរខែសួរឆ្នាំអីបើអាឆ្នាំណាក៏សៅរ៍អាទិត្យដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយជាលីនិងកស្នារៀបការជាមួយគ្នាអ្នកមកឲ្យពរឲ្យខែឆ្នាំល្អណាស់ណាញោមខែឆ្នាំល្អណាស់អ្នកមកឲ្យពរនោះសិតតប្រអិនប្រព្រំទេវតាមកឡើងព្រោងព្រាតប៉ុន្តែទីបំផុតជាលីនិងកស្នាបែកគ្នាដដែលហេតុអីបានបែកគ្នាចុះបើខែឆ្នាំល្អជាមួយគ្នាមកពីទឹកចិត្តមនុស្សនឹងវាអត់មានធម៌អត់មានធម៌សន្តោសគ្នាធម៌សម្រាប់ធ្វើតំណប់ទូនីតិខ្លួននោះជាលីនឹងសន្យាជាមួយកស្នាថាអត់មានក្រៅទេថែអាសាប្អូននឹងអត់ពីម៉ែពីឪចាត់ទុកដូចប្តីផងដូចឪពុកម្ដាយផងដូចបងដល់ទីបំផុតទៅមានក្រៅដល់ទៅមានក្រៅក្បត់ពាក្យសន្យាអត់មានធម៌មិនកស្នាខឹងឃើញទេបែកគ្នាបាត់លែងគ្នាបាត់ហើយប្រាថ្នាលែងឲ្យជួបទៀតជាតិក្រោយលែងជួបមួយកើតជារាហុលមួយកើតជាបលវណ្ណាខ្ញុំមើលក៏ដែរខែឆ្នាំល្អមិនក៏ដោយអាចារ្យឲ្យពរមិនក៏ដោយបើតួប្តីប្រពន្ធនឹងអត់មានដេញធរសន្តោសគ្នាក៏វាអត់ស័ក្តិសិទ្ធិអីដែរហើយកុំឲ្យនិយាយដោយខ្លីអញ្ចេះញោមក្នុងពុទ្ធសាសនាយើងគេហៅញោមញោមថាឧបាសកឧបាសិកាអ្នកដល់ត្រៃសរណគមហើយបើសិនជាក្នុងពុទ្ធសាសនាអ្នកដល់ត្រៃសរណគមអត់មានត្រូវជឿសាសនាដទៃទេយើងកុំបាច់ជឿសាសនាដទៃ នៅលើពិភពលោកយើងនេះមានទំនៀមច្រើនឧបមាដូចថាខាងឈើខាងយេស៊ូគ្រីស្ទខាងគ្រីស្ទៀនគេមានជំនឿរបស់គេមនុស្សត្រូវធ្វើចេះចេះចេះគោរពព្រះថ្ងៃអាទិត្យអីទៅរកព្រះចេះខាងអ៊ីស្លាមត្រូវធ្វើចេះចេះពាក់មួកចេះពាក់ចេះអីត្រូវអត់អីណាតបខែតបអីចេះហើយធ្វើពិធីចេះមួយចេះមួយខាងសាសនាតៅសាសនាសិនតូសាសនាគង្សអ៊ីមសាសនាចិនភូមិភូមិលធានភូមិលអីណានៃហោហែអញ្ចឹងសុទ្ធតែមានជំនឿរបស់គេទាំងអស់ហើយជំនឿឆុងនេះមិនមែនសាសនាយើងទេចិនទេសាសនាផ្សេងតាហើយមិនក៏យើងអ្នកកាន់ពុទ្ធសាសនាជាឧបាសកឧបាសិកាបែរទៅជឿឆុងយកមិនក៏មិនទៅជឿខាងយេស៊ូគ្រីស្ទផងមិនទៅទៅខុសព្រះហើយខាងអ៊ីស្លាមផងបើមិនពាក់មួកបើមិនទៅធ្វើពិធីគេនោះមិនខុសព្រះហើយគ្រប់ព្រះរបងទៅចោះចឹងយើងកាន់ពុទ្ធសាសនាព្រះយើងអត់មានសំដែងពីរឿងឆុងទេចឹងពាក្យឆុងនោះសាសនាគេប្រទេសចិនទេណាញោមពួកសាសនាគង្សអ៊ីមសាសនាតៅសាសនាសិនតូសាសនាចិនទេហើយយើងអត់មានឆុងទេណាអត់ទេចឹងម្យ៉ាងទៀតអ្នកកាន់ត្រៃសរណគមហើយបើយើងទៅជឿសាសនាផ្សេងជឿលទ្ធិជំនឿផ្សេងចង់សៅមងសរណគមហើយញោមអាចខូចសរណគមយើងអញ្ចឹងសម្រាប់ឧបាសកឧបាសិកាអត់មានជឿរឿងឆុងអត់មានជឿរឿងខែឆ្នាំមិនត្រូវគ្នាអត់ទាំងអស់អនុសាសនាផ្សេងទេអាជំនឿពុទ្ធសាសនាជំនឿខ្មែរយើងក៏មានដែរថ្ងៃខែឆ្នាំប៉ុន្តែលោកបានសម្រួលរួចអស់ហើយថាថ្ងៃណាយើងធ្វើល្អល្អហើយថ្ងៃណាធ្វើអាក្រក់អាក្រក់ឲ្យអ្នកជាប់គុកថ្ងៃហ្នឹងថ្ងៃល្អក៏វាងាយបានចេញដែរបើវានៅមានកម្មណាញោមណានិយាយពីរឿងបញ្ចុះសីមានឹកឃើញកណានៅពីក្មេងគេថាក្មេងណាគេមិនឲ្យទៅក្បែរដៅសីមាទេតែធ្លាក់ទៅគេអត់ស្រង់មកវិញទេគេកាត់ដុំថ្មហ្នឹងលុបទៅត្មងអាត្មានៅពីក្មេងអត់ហ៊ានឡើងទៅទេចាស់ចាស់ថាអញ្ចឹងអត់ទៅរហូតតធំបានហ៊ានទៅខ្លាចទៅល្អិលជើងធ្លាក់ទៅគេអត់លើកមកមែនគេកាត់ដុំថ្មសកត់ហើយដល់អញ្ចឹងជួនកាលចាស់ចាស់ខ្លះបង្កើតរឿងវាមានជំនឿមួយជំនឿមកពីខាងក្រៅដូចពាក្យឆុងហ្នឹងមកពីចិនទេយើងអត់មានទេជំនឿមួយទៀតមកពីចាស់ចាស់គាត់បង្កើតពាក្យបើដើម្បីបំភ័យអញ្ចឹងហើយដល់អញ្ចឹងក្មេងៗទៅវាទៅទៅវាធ្លាក់វាពិបាកចាប់វាជាអៀតគេវាអញែអញៃផងហើយវាអាចលួចយកនេះយកនោះអញ្ចឹងគាត់បង្កើតថាទៅទៅធ្លាក់ក្មេងគេអត់ស្រង់ចេញវិញទេគេកាត់ថ្មសកត់តាំងអាត្មាតាំងមិត្តភក្តិអាត្មាអត់ហ៊ានទៅក្បែរដៅទេឡើងទៅត្រឹមខឿនវិរវិញអត់ហ៊ានទៅទេហ៊ានទៅមើលនេះខ្លាចតាណែវាទៅអញ្ចឹងហើយមួយទៀតអាត្មាទៅអីខេត្តស្វាយរៀងខេត្តព្រៃវែងបែកខាងកើតជំនាន់អាត្មានៅរៀនប្រហែលជាង10ឆ្នាំមុនឲ្យតែមានបញ្ចុះសីមាអញ្ចឹងគេមុនលោកមក200ទៅ300អង្គគ្រប់កន្លែងមកសូត្រមុនចប់ទេសនាចប់គេចាត់ចែងយកលោកទៅផ្ទះអស់លីងមកផ្ទះយក2 3អង្គមកផ្ទះយក4 5អង្គតាំងអាត្មាហ្នឹងក៏គេចាត់ឲ្យទៅផ្ទះគេដែរប្រសក់គេមកចាំយកលោកយកទៅផ្ទះរៀងរៀងខ្លួនមកផ្ទះ3 4អង្គយកទៅសឹងហើយអាត្មានឹកថាអូវត្តគេនេះលោក3 400អង្គស្មានខំតភ័យស្មានតែគ្មានកន្លែងឲ្យសឹងស្រាប់តែទីបំផុតប្រជាជនគេយកលោកទៅសឹងឯផ្ទះអស់លីងបានថាអីរបស់គេនេះគេមានសទ្ធាណាគេយកលោកទៅផ្ទះអស់លីងដល់ទៅពេលយប់ឡើងអត់មានមនុស្សសោះគេដាក់តែមកប៉ាន់មកឌីគុណបន្ទប់ទឹកនៅត្នេះហើយនេះចង្គៀងនេះអីទៅឌីគុណមុនឆាន់ទឹកតែនេះទៅមើលល្ខោនអស់លីងនៅតែលោកសតគោក្របីពេញក្រមផ្ទះបានថាអូម្យ៉ាងដែរតាដល់ទៅពេលបានលោកទៅសឹងឯផ្ទះគេទៅមើលល្ខោននោះលោកអង្គុយប្រាជ្ញប្រុសគ្នាឆានអាស្ករតាំងម៉ែនឹងទឹកតែយើងចាំគោឲ្យគេមែនគោផងក្របីផងក្រុមផ្ទះញ៉ៃញ៉ៃគេទៅមើលល្ខោនអស់អញ្ចឹងបានចាស់ចាស់គាត់ថាឆ្នាំ12ហ្នឹងកូនអ្នកខ្លះវាត្រូវឆ្នាំហ្នឹងហើយបើអញ្ចឹងអាណាត្រូវឆ្នាំកុំទៅអានេះមិននិយាយដល់ថ្នាក់លឺសលេងពិនទៀតទេណាណែគេឲ្យទៅលេងណាណែឯងជន់អាឆ្នាំហ្នឹងត្រូវតែកុំទៅបើអញ្ចឹងអាកូនដែលវាត្រូវឆ្នាំហ្នឹងវាអ្នកនៅចាំផ្ទះចាំគោចាំក្របីកុំទៅទៅទាំងអស់គ្នាអត់អ្នកចាំផ្ទះអាត្មាធ្លាប់ចាស់ចាស់គាត់ថាអ្នកហូបចុងពៅចេះហែលទឹកអាត្មាយកទៅចុងនៅវាក្វែងកាប់ក្តាមយកទៅចុងទុកអាគល់ឲ្យតាដល់មកធំមិនដឹងថាអាគល់ផ្អែមជាងតាឆ្លាតអាត្មាឡើងបេះខ្វិតគាត់ថាខ្វិតទុំគេអត់ឲ្យវាយលើដើមទេតែវាយលើដើមគឺងាប់ដើមខ្វិតអញ្ចឹងអាត្មាបេះបានទុំប្រហែលក៏ស្ពាយចុះមកដែរឲ្យតែវាយលើដើមមិនអត់តាចឹងចាំមកដល់ក្រុមវាយទៅទាំងអស់គ្នាបានថាល្បិចតាតាឆ្ងាញ់របស់គាត់ដែរតាណាញោមវាមានខ្លះមានល្បិចមានខ្លះអត់ចឹងទៅប្រគុណជាអង្គម្ចាស់បានលើកឡើងរឿងរ៉ាវហោហែហើយមួយទៀតរំលឹកលោកថាឲ្យជឿប្រកបដោយបញ្ញាកុំឲ្យចេះតែជឿមានសទ្ធាជួណាញោមណាហើយមែនកណាមិញប្រុងសួរដែរបាទឥឡូវឆ្លើយរួចមិនបាច់សួរទេប្រុងសួរថាអ្នកចូលប៉ុនដែលគេមិនបានប្រកាសឈ្មោះនឹងបានប៉ុនដែរឬអត់អ្នកចូលប៉ុនដែលគេមិនបានជូនពរនឹងបានប៉ុនដែរឬអត់ហើយដែលចូលប៉ុននោះគេអត់យកឈ្មោះទៅសរសេរនឹងបានប៉ុនដែរឬអត់អើបើញោមដឹងហើយមិនបាច់ចាំឆ្លើយទេញោមណា តាមពិតទៅបើយើងចង់តែបានឈ្មោះអានឹងវាអត់ទៅចង់បានប៉ុនទេចង់យកឈ្មោះហើយអញ្ចឹងយើងចង់យកឈ្មោះឬយកប៉ុនយកប៉ុនហ្មងដែរលោកថាឲ្យគិតឲ្យច្បាស់សិនទៅកុំឲ្យចេះតែជឿផ្អើលភ្ញាក់តាមគេអញ្ចឹងបានអាត្មានឹកឃើញឲ្យគិតឲ្យច្បាស់សិនអញ្ចឹងវាមានរឿងញោមមានរឿងប្តីប្រពន្ធនឹងពីរនាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយคล้ายទៅជាប្តីប្រពន្ធនឹង automatic តម្រងហើយស្រឡាញ់គ្នាណាស់ប្តីនឹងទៅរកស៊ីស្រុកឆ្ងាយនឹកប្រពន្ធណាស់ស្រឡាញ់ណាស់ដល់ពេលត្រឡប់មកពីរកស៊ីវិញចូលហាងមួយចង់ទិញអីវ៉ាន់យកទៅផ្ទះយកទៅប្រើប្រាស់យកទៅផ្ញើប្រពន្ធឃើញថោនឹងស្អាតណាស់រឿងនៅប្រទេសចិនញោមឃើញថោនឹងស្អាតណាស់គេដាក់អក្សរថាគិតពិចារណាសិនទៅក៏មិនតាន់យឺតពេលដែរកុំអាលធ្វើអីទាំងបខំកុំអាលធ្វើអីទាំងតក់កុហលឈប់សិនគិតសិនពិចារណាសិនក៏មិនយឺតពេលដែរឃើញគេសរសេរអក្សរដាក់នឹងថោនឹងគាត់មើលចាំទៅគាត់ស្រឡាញ់ថោនឹងណាស់ទិញយកទៅផ្ញើប្រពន្ធដល់ទៅសួរថ្លៃគេវាថ្លៃពេកគាត់អត់បានទិញគាត់ទៅផ្ទះស្រាប់តែទៅដល់ផ្ទះឃើញអាស្បែកជើងនឹងមុខផ្ទះនឹងពីរគូមានស្បែកជើងប្រុសមួយគូផងដៅឆេវឡើងទៅលើផ្ទះស្រាប់តែឃើញគ្រែដេកនឹងដាក់ខ្នើយពីរដាក់ខោអាវប្រុសនៅនឹងទៀតមានភួយឲ្យប្រុសមានខ្នើយមានកទេលដេញខោអាវប្រុសនៅនឹងទៀតក្តៅឆេវហ្មងទាញក្បាត់អញកាប់ហើយអញកាប់ហើយកាប់កាប់ងាប់ហ្មងអញមិននៅយកប្រុសមកនៃផ្ទះទាញក្បាត់មកដឹងតែកាប់ទៅយាក្បាត់រៀបកាប់វានឹកឃើញអាពានោះគេថាឲ្យគិតសិនពិចារណាសិនទៅក៏វាមិនទាន់យឺតពេលដែរនឹកឃើញអាពាហ្នឹងឲ្យបើចឹងក៏មកកាប់ពិចារណាសិនប្រពន្ធនេះសួរឆ្ងល់ហេអាម៉េចមកពីធ្វើការមកពីអីស្រាប់តែទាញក្បាត់ទាញបថៅផងធ្វើអីហ្នឹងសួរនាំទៅបានសួរប្រាប់ប្រពន្ធហើយនឹងសួរប្រពន្ធចុះណែឯងបានស្បែកជើងពីណាមកបានហ្នឹងហើយបានខោអាវពីណាមកដាក់លើគ្រែនឹងបោះណាហ่ะហ่ะខឹងអញ្ចឹងបានប្រពន្ធថាខ្ញុំស្រឡាញ់ប្តីណាស់ទោះបីប្តីមិននៅផ្ទះក៏ដោយខ្ញុំដាក់ស្បែកជើងនេះដើម្បីឲ្យគេសម្លឹងមកថាបងឯងអត់ទៅណាចោលខ្ញុំទេនៅហ្នឹងគេអត់អាចធ្វើបាបខ្ញុំទេគេយល់ថាបងឯងនៅនឹងរាល់ថ្ងៃមានស្បែកជើងថ្ងៃនៅមុខហើយខ្ញុំដាក់ខោអាវនៅលើគ្រែនៅលើអីនេះខ្ញុំចាត់ទុកថាបងឯងនៅជាមួយខ្ញុំរហូតរាល់ថ្ងៃហ្នឹងខ្ញុំអត់មានភ្លេចទេចាត់ទុកបងឯងមិននៅក៏ដោយចាត់ទុកថាបងឯងនៅជាមួយខ្ញុំរហូតចឹងខ្ញុំស្រឡាញ់ប្តីគោរពដល់ថ្នាក់ប៉ុណ្ណឹងណាបងឯងនៅមិនទាន់ដឹងទៀតទេឯនោះទម្លាក់កបាត់ផ្ទះប្រពន្ធហ្មងអូកុំតែឯងគិតតន់កុំឲ្យដាច់កម៉ាត់ទម្លាក់អាកបាត់ហ្នឹងវឹងទៅវិញមកអាថោនឹងថ្លៃប្រហែលក៏ទិញដែរទិញថោនឹងមកទុកគាត់អង្គុយមើលចឹងបានលោកគ្រូអនុថែថាមិញអញ្ចឹងថាញោមញាតគិតឲ្យច្បាស់ទៅកុំចេះតែជឿប្រិចប្រិចថាអញ្ចេះជឿថាអញ្ចោះជឿយើងម្យ៉ាងយើងជាពុទ្ធបរិស័ទផងកុំឲ្យវាដាច់ត្រៃសរណគមយើងណាញោមណាមានរឿងរ៉ាវវែងឆ្ងាយប៉ុន្តែលើកឡើងមកប៉ុណ្ណេះដើម្បីផ្លាត់ឡើងសម្ដែងជូនឲ្យអនុថែបានសម្រាប់ផងដែរឥឡូវសួរបន្តទៅទៀតប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទដែលគាត់បានមកធ្វើបុណ្យបញ្ចុះសីមានិងការកសាងព្រះវិហារតើបានបុណ្យបានអានិសង្សយ៉ាងណាខ្លះអ្នកកសាងព្រះវិហារឬក៏អ្នកដែលកសាងទីសេនាសនៈនៅក្នុងវត្តជាប្រយោជន៍ដើម្បីពុទ្ធសាសនាតើបានបុណ្យបានអានិសង្សយ៉ាងណាហើយរបស់ដែលគាត់ធ្វើនឹងវាមានប្រយោជន៍យ៉ាងណាខ្លះមានអត្ថន័យយ៉ាងណាខ្លះសម្រាប់ពុទ្ធសាសនាសូមរតនានិមន្តដោះស្រាយ ខន្ទេមហាធេរៈបពិតព្រះមហាថែដ៏ចម្រើនសាធុអស់លោកអ្នកសប្បុរសទាំងឡាយឥឡូវនេះបានសំណួរមកបន្តទៀតហើយតកតងរឿងអានិសង្សរបស់ពិធីបុណ្យបញ្ចុះសីមានិងសេនាសនៈដែលធ្វើសម្រាប់ពុទ្ធសាសនាដូចជាព្រះវិហារដូចជាសាលាឆាន់ដូចជារបងវត្តដូចជាកុដិជាដើមនៅក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្រាប់បុគ្គលដែលសាងបុណ្យផលរបស់បុណ្យហ្នឹងទៅតែតែមានជាហោហែតាមលំដាប់លំដោយតែដល់បុណ្យនឹងបញ្ជាក់រឿងអានិសង្សទាំងអស់ហ្នឹងមកចង់បញ្ជាក់រឿងគុណតម្លៃដែលព្រះមហាថែបានសួរការកសាងព្រះវិហារឬសេនាសនៈក្នុងសាសនានៅក្នុងពុទ្ធសាសនាព្រះអង្គច្រើនលើកឡើងអំពីអ្នកឲ្យទីសំណាក់អាស្រ័យជាពិសេសគឺបុគ្គលដែលឲ្យទីសំណាក់និងទីអាស្រ័យឈ្មោះថាឲ្យរបស់គ្រប់យ៉ាងណាពុទ្ធលោកត្រាស់អញ្ចឹងណាញោម ឲ្យទីសំណាក់អាស្រ័យឈ្មោះថាឲ្យរបស់គ្រប់យ៉ាងចឹងឥឡូវយើងនិយាយពីព្រះវិហារសិនព្រះវិហារនេះបើនិយាយទៅសម័យព្រះលោកឲ្យឈ្មោះថាជារោងឧបោសថឬហៅថាឧបោសថាគារបើយើងនិយាយពីបុណ្យវិញពិធីវិញគឺដោយមហាខែបញ្ជាក់អញ្ចឹងថាវាអត់ធំទេព្រោះជារោងឧបោសថរបស់សង្ឃនៅប៉ុណ្ណោះបាទហើយការកសាងនោះជាគុណសម្បត្តិមួយសម្រាប់ប្រគេនសង្ឃលោកធ្វើកម្មដូចជាកឋិនកម្មដូចជាសង្ឃកម្មអីផ្សេងផ្សេងដែលតកតងនឹងសាសនាហើយបើអត់មានកន្លែងហ្នឹងក៏ពិបាករកទីចម្រោះសម្រាប់ធ្វើកម្មផ្សេងផ្សេងក្នុងសាសនាដែលកន្លែងអាចដាក់ចុះពីប្រសង់21ព្រះអង្គឡើងទៅឃើញទេញោមញោមប៉ុន្តែបើយើងចង់ធ្វើឲ្យវាមានជាប្រយោជន៍ឲ្យបានច្រើនទៅទៀតក៏គួរក៏បីសម្លឹងតែព្រះវិហារមួយលើហេញោមព្រោះដល់ថ្ងៃនេះក្នុងវត្តចូលមកវត្តគឺអ្វីដែលគិតតែសំខាន់ជាងគេគឺពហិព្រោះគិតតែពហិកន្លែងហ្នឹងកន្លែងបានបុណ្យច្រើនណាមិនមែនអត់បានបុណ្យទេវាបានព្រោះសង្ឃធ្វើកម្មគ្រប់យ៉ាងនៅហ្នឹងប៉ុន្តែពេលខ្លះសង្ឃហើយលោកអត់បានទៅគង់ទេបានតែព្រៀបទេយំយល់អាត្មានិយាយទេបានតែព្រៀបទេព្រៀបទៅនៅចឹងយើងមើលសេនាសនៈសម្រាប់វត្តកន្លែងណាដែលសំខាន់តែប្រើប្រាស់ទាំងយប់ទាំងថ្ងៃបាទហើយកន្លែងណាដែលធ្វើឲ្យតជីវិតសាសនាយើងល្អទៀតយើងមើលសិនចឹងឥឡូវតែពហិហើយអស់រាប់ម៉ឺនដុល្លារហើយប៉ុន្តែកន្លែងណាដែលគួរសំខាន់ក្នុងសាសនានឹងបន្តទៀតបើជាគំនិតយោបល់អាត្មាគួរសាងសង់ទីកន្លែងប្រសំគុំបានច្រើនហើយសាងសង់សាលាបល័យសម្រាប់រៀននៅក្នុងវត្តអាហ្នឹងណាបានទាំងអានិសង្សហើយបានទាំងធនធានប្រសំហើយតជីវិតសាសនាទៅទៀតឃើញទេញោមញោមឥឡូវនេះគ្រោះប្របាក់ជាងគេគឺគ្រោះអត់មានលោកឥឡូវនេះញោមព្រះអង្គវត្តនេះមានប៉ុន្មានអង្គកណា8អង្គវត្តខ្លះនៅទីជនបទឆ្ងាយឆ្ងាយរតែលោកមកធ្វើសគ្រាវត្តអត់បានទៀតមែនទេញោមរកលោកធ្វើសគ្រាអត់បានទេលោកនេនទូ4អង្គអាយុ2 10 3 10ដល់សគ្រាសត្វបាត់រកសគ្រាអត់បានហើយឲ្យលោកនេនធ្វើសគ្រាអត់កើតមានវត្តមួយនោះក៏អាចារ្យគេទេសួរអាត្មាថាចុះបើអស់សគ្រាអាចារ្យអំពុះទៅដល់គាត់ប្រាប់ថាកណាទៅចង់ពុះទៅបើនិយាយមកមិនឲ្យពុះបាទអាត្មាទៅមកនិយាយទេបើនិយាយក៏ដល់គ្មានទេដូចគាត់ដេញដែរបំទៅណែគាត់គាត់អាចារ្យនោះវិញហើយខ្ញុំមើលលោកនេនតែ4អង្គហើយធ្វើសគ្រាយ៉ាងម៉េចឥឡូវនេះហើយទៅរកពីវត្តគេវត្តឯងវត្តខ្លះមន្ត្រីសង្ឃទៅគុណព្រះអនុគុណស្រុកកំពង់ត្រាចនេះដឹងមន្ត្រីសង្ឃខ្លះមួយអង្គធ្វើសគ្រាដល់4ព្រោះអត់មានអ្នកមកដាក់អត់មានអ្នកមកដាក់ហើយសគ្រាលើកឡើងតែមួយឆ្នាំសាវត្តនេះសង្ស័យបញ្ចុះសមាឲ្យទៅដែរហ្នឹងអាយ៉ាទៀនដែរតែមិនទេអង្គសគ្រាទេអូមិនទេមិនទៅឯណា នៅរហូត ហ្នឹងហើយពួកគ្រោះគ្រោះដែលសំខាន់ណាស់ឥឡូវនេះសេនាសនៈអត់ជាបញ្ហាចោតទេរឿងសាងសង់ញោមញោមសាងសង់ពហិនេះក៏មិនមែនតិចម៉ឺនដុល្លារទេបងប្រហែលមើល 30ជាងម៉ឺន 30ជាងម៉ឺនរឿងអត់ជាបញ្ហាចោតទេរឿងការកសាងគាត់ក៏ចឹងដែររឿងការកសាងតែកសាងរបស់ដែលជារបស់ដែលមានតម្លៃកសាងធនធានប្រសង់ហ្នឹងអាហ្នឹងសំខាន់ណាស់មែនទេញោមហ្នឹងសំខាន់ណាស់ហើយបើមានលោករក្សាពហិនឹងបានតែបើអត់លោកពហិប៉ុណ្ណឹងក៏ដោយ បងតែបាក់កញ្ចក់បាក់ក្បាច់អស់ទេអស់30ម៉ឺនជាងក៏ដោយគង់តែគង់តែព្រាមអាចដាក់ទិញព្រះមែនទេញាតិញោមហ្នឹងនិយាយមែនមែនទេហើយរោគរបស់សត្វថាគានេះបើបើយល់ល្អធ្វើដល់តែលំៈលមងទៅសំរុំទៅក៏បានដែរមិនបាច់ដល់ល្អពេកក៏បានដែរធម្មសភាធ្វើល្អតិចទៅរៀនខំព្រោះញាតិញោមមកច្រើនគាត់លោកនៅធ្វើឲ្យមានប្រសង់គុណនៅមានសាលាបល័យមានសាលារៀនឲ្យធ្វើម៉េចវត្តហ្នឹងមួយឲ្យមានសាលារៀនមកហើយដល់ចឹងទៅបើមានអ្នកតអត់ខ្វះសគ្រាចទេមកមុនបានក៏បានដែរឲ្យចង់បានសគ្រាចណាអត់ខ្វះសគ្រាចប៉ុន្តែបើមិនចឹងទេថ្ងៃមុខអាចារ្យមានតែមកបុះវិញហើយព្រោះអត់មានលោកទេនៅខេត្តជាជាយនៅស្រុកជាជាយជនបទដាច់ស្រយាលអត់មានលោកធ្វើសគ្រាចហើយណាញាតិញោមនឹងត្រូវគិតគូរហ្នឹងគិតគូរមែនទេពេញកំឡោះពេញកម្លាំងដូចព្រះអង្គដូចខ្ញុំកណាដូចមហាថៃអីកុំនេះតាកុំនៅកំឡោះតាមិនតមានប្រពន្ធណាទេមិនមានប្រពន្ធហើយមកពុះណាចេះចៃដល់គេត្រូវការសឹកវិញទៅអស់ពួកអាត្មានឹងទៀតទៅគិតមិនទៀតទៅនៅតូចតូចឥឡូវនេះអ្នកមកពុះទៅតូចតូចតាញោម12 13 12 13ហើយដើរទៅបាតតាមផ្លូវអូអាចារ្យស្រាក់ខ្លះតបុកអាចារ្យស្រាក់តំណុំតំណាំងតំណុំតំណាំងនៅបន្ទប់ពេកនោះរហូតលោកធំមួយណាមើលច្បាស់លោកមកពុះវិញទៅវាសង្គមគេសបាយគេមិនមកចឹងឥឡូវសេនាសនៈគុណសម្បត្តិសេនាសនៈកសាងសេនាសនៈឲ្យបានជាប្រយោជន៍ក្នុងសាសនាលឿនញោមហើយកន្លែងណាក៏បានបានពហិក៏បានបានដែរគាត់ក៏បានបានដែរកន្លែងណាក៏បានបានដែរឲ្យតែធ្វើទៅបានជាប្រយោជន៍តរហូតហើយបានបុណ្យឲ្យសេនាសនៈឈ្មោះថាឲ្យវត្ថុគ្រប់យ៉ាងលឿនញោមហើយដូចអាបញ្ជាក់ខាងដើមដែលថាថ្លៃសួរខាងមុនហ្នឹងចង់បានបញ្ញាមិនបាច់យកសភៅដាក់អណ្ដោសីមាទេឧបត្ថម្ភប្រសង់រៀនសូត្រទៅហើយលោកចេះដឹងទៅទោះបីលោកចេះដឹងហើយលោកតាណាលោកសឹកក៏អ្នកនឹងជាកូនខ្មែរដែរចេះក៏នៅតែជួយធ្វើការឲ្យខ្មែរយើងដដែលដែរណែនេះញោមហើយបើនៅជាលោកសំទោះបីទៅនៅវត្តណាទៀតក៏នៅតែលោកនឹងចេះដោយសារតែយើងបានជួយឧបត្ថម្ភផងដែរហើយវារួមគ្នាដើម្បីផ្ដល់ចំណេះដឹងឲ្យលោកទើបបានដល់មិនសូវមានអ្នកល្ងងច្រើនណាញោមណាអ្នកចេះច្រើនវាស្រួលនិយាយគ្នាអ្នកល្ងងច្រើនយើងនិយាយគ្នាមិនស្រួលអានកាប់អានចាប់អានវាយខ្វះការគិតខ្វះការពិចារណាឃើញទេចឹងសេនាសនៈធ្វើហើយយើងមេថ្វាយសាសនាបានប៉ុណ្ណាត្រូវពហិក៏ដោយអីក៏ដោយថ្វាយសាសនាទៅបានប៉ុណ្ណាហើយបើបានអានិសង្សទាំងយប់ទាំងថ្ងៃតែម្ដងតសាកន្លែងណានៅទាំងយប់ទាំងថ្ងៃណាក៏លោកក៏បានរៀនទាំងយប់ទាំងថ្ងៃក៏បានណាអផ្លូវថ្នល់អានិសង្សទាំងយប់ទាំងថ្ងៃម៉ោងប្រហែលក៏ជិះម៉ោងប្រហែលក៏ទៅឃើញទេញោមអសាលារៀនរៀនបានផលរបស់យើងទាំងយប់ទាំងថ្ងៃនេះណាទីសេនាសនៈចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអ្នកដែលឲ្យសេនាសនៈឈ្មោះថាឲ្យវត្ថុគ្រប់យ៉ាងគឺវាស្មើទាំងអស់គ្រប់យ៉ាងយល់ទេគេនោះយល់ទេអានិសង្សរបស់បុណ្យហ្នឹងមកអានិសង្សរបស់បុណ្យមាន5យ៉ាងទី1ញាតិសម្បទាសបោញាតិញាតិនោះសបោញាតិអានិសង្សបុណ្យចឹងដូចថ្ងៃហ្នឹងស្អីញាតិញាតិទាំងអស់ណែញាតិនោះបោញាតិទី2អារោគសម្បទាអត់មានរោគបុណ្យវិចិត្រឲ្យគ្មានរោគចឹងរោគឈឺចកេះឈឺជង្គង់ឈឺអីហ្នឹងទី4ភោគសម្បទាសបោទ្រព្យណាមានទ្រព្យមានសម្បត្តិហើយទី5សីលសម្បទាជួបអ្នកណារក្សាអំពើល្អល្អជួបគ្នារហូតតទៅដល់អំណាចនៃបុណ្យជាពិសេសបានអញ្ជើញមកបញ្ចុះសមានេះណាញាតិញោមណាសូមអនុមោទនាព្រោះគីឡូវែងឆ្ងាយបន្តទៅទៀតលើសលោកបាខាតណាសូមត្រឹមហាថែផងនិមន្តជ្រាប អប្រពន្ធណាពីរោះស្រួយស្រាប់ស្ដាប់ភាសាគួរនឹងអាចយកជាការសិក្សាសម្រាប់ញោមញាតិពុទ្ធបរិស័ទជ្រះថ្លាហើយជាពិសេសចំណុចខ្លាំងបំផុតដូចលើកឡើងលោកលើកឡើងហើយបញ្ជាក់ថាយើងណាញោមគួរតែកសាងធនធានមនុស្សកុំឲ្យធនធានទៅសម្ភារៈទៅវត្ថុទៅតទៅមុខមានវត្តមានអីធំធំបណ្ណរតលោកមួយអង្គគ្មានហើយមានមួយអង្គពីរអង្គ អត់បានទៅរៀនទៅសូត្រអីអញ្ចឹងសាសនាមិនរីកចម្រើនទេព្រោះមានតែមានតែវត្តមានតែសំណង់ប៉ុន្តែអត់មានប្រសង់ដោយលោកថាអញ្ចឹងអារឿងពហិនឹងតែអត់មានប្រសង់សម្អាតមុខតែព្រៀបជួដាក់ព្រះហើយហើយរឿងនេះវាពិតពិតមែនតម្រងមិនត្រឹមតែព្រៀបទេថែមទាំងចាបទៀតឲ្យព្រៀបនេះប៉ុណ្ណាមិនដឹងនៅឯណាទេឲ្យតែឃើញធ្វើថ្មីមកផ្លែតហើយនឹងតែមានប្រឡោះចូលតែវាចូលបានយកកូនចៅពេញនឹងជាពិសេសពីដានខាងលើនឹងខ្ញុំកណាត់ធ្លាប់ជួបផ្ទាល់ម្លោះហើយញោមញាតហើយកន្លែងខ្លះគឺអត់បានយកចិត្តទុកដាក់នឹងប្រសងរៀនលោកមកសុំនៅស្នាក់រៀនសូត្រក៏មិនអោយលោកមករៀនមិនអោយបើកសាលាបល័យសាលាអីរហូតដល់មានអាចារ្យខ្លះគាត់មានទិដ្ឋិខុសគាត់ថាឧបត្ថម្ភឲ្យលោករៀនអីរៀនយកតែចំណេះខ្លួនឯងនោះមានបានមកជួយសាសនាចំណេះខ្លួនឯងអើដើម្បីជួយសាសនាបានមិនធ្វើខ្លួនឯងចេះសិនដោយពុទ្ធចឹងគេហៅថាអត្តចរិយាប្រព្រឹត្តដើម្បីខ្លួនសិនរួចមកបានញាតិចរិយាប្រព្រឹត្តដើម្បីញាតិចុងក្រោយបានប្រព្រឹត្តដើម្បីមនុស្សទូទៅហៅថាលោកចរិយានោះណាលោកថាចរិយាចឹងកូនខ្មែរណាដែលជួយជាតិជួយសាសនាបានតលកូននឹងមានដើមទុនខ្លួនឯងសិនគឺខ្លាយទៅជាសសរទ្រូងប្រទេសជាតិចំហរឹងខ្លួនឯងសិនមានចំណេះចេះដឹងចឹងយើងឲ្យគេរៀនសូត្រនឹងកុំគិតថាឧបត្ថម្ភឲ្យលោករៀនសូត្រយកចំណេះខ្លួនឯងនឹងខុសគឺរៀនឲ្យមានចំណេះខ្លួនឯងនោះហើយបានយកចំណេះនោះមកជួយជាតិជួយសាសនាឲ្យកូនខ្មែរដូចគ្នាកុំឲ្យកូនខ្មែរល្ងងអ្នកទាំងនឹងហើយបន្តបន្តសាសនាយើងដូចយើងចឹងកូនចៅអ្នកសម័យអង្គរណាញោមចាស់ចាស់ដូនតាយើងសម័យអង្គរស្លាប់អស់ហើយនៅយើងអ្នកតមកចឹងចឹងយើងត្រូវតែបដោះធនធានជំនាន់ក្រោយឲ្យតពីយើងទៅដែរចឹងគួរយកចិត្តទុកដាក់ផ្ដោតអារម្មណ៍រឿងបញ្ហាយកចិត្តទុកដាក់រឿងប្រសង់ការសិក្សាការរៀនសូត្រការស្នាក់នៅដូចនៅពេញអីរាល់ថ្ងៃនេះណាញោមមួយវត្តមួយវត្តនេះវត្តបតុមអញ្ចឹង470 480អង្គក្នុងមួយឆ្នាំមួយឆ្នាំហើយនិស្សិត5 600នាក់សរុបទៅទាំងប្រសង់ទាំងកូនសិស្សជាង1000នាក់ក្នុងមួយឆ្នាំហើយក៏យកអ្នកជាង1000ហ្នឹងទៅជួលផ្ទះសំណាក់ដេកសួរថាអស់លុយប្រមាណខ្ញុំមើលខាងនេះចឹងជួយដល់សង្គមជាតិជួយដល់ប្រជាជនអ្នកក្រីអ្នកក្រច្រើនណាស់ហើយមិនត្រឹមតែបានស្នាក់នៅទេចោះអាចង្ហាន់វ៉ាន់ជូនបានសល់ពីលោកសល់ពីអីមកបានហូបចុករៀនមានចំណេះចេះដឹងឡើងធ្វើការងារធំធំមកកណោសិតតែចេញប្រវត្តិមកពីវត្តទេមកពីលោកមកពីសាសនាមកពីរៀនសូត្រទេចឹងល្អណាស់ប្រយោជន៍ដល់សង្គមផងដល់ជាតិផងដល់ខ្លួនឯងផងហើយដល់សាសនាផងឯដល់ខ្លួនយើងយើងបានឧទ្ទិសកុសលផលបុណ្យនេះបានដល់មេត្តាបិតាផងដែរណាអញ្ចឹងអានិសង្សអ្នកកសាងពហិជាចាត់ចូលជាទីសេនាសនៈដែលបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃគេប្រើប្រាស់យប់ប្រលប់យើងបានបុណ្យយប់ប្រលប់គេប្រើប្រាស់ថ្ងៃបានបុណ្យថ្ងៃកម្មនឹងវាចាត់ចែងឲ្យញោមបានកើតក្នុងសុគតិភពដល់ឲ្យញោមចុះមកកើតជាមនុស្សវិញនឹងបានទ្រព្យសម្បត្តិដូចពីអកលថែអីញោមមើលដែលបានកើតមកក្នុងតកូលសេដ្ឋីពីរតកូលទ្រព្យសម្បត្តិចាយមិនអស់ក៏អាស្រ័យមកពីការកសាងពហិពីអតីតជាតិមកដែរហើយបានឧបត្ថម្ភថ្នាំពេទ្យធ្វើថ្នាំប្រគេនប្រសង់បានជាខ្លួនឯងកាលពីសម័យព្រះមានបច្ចុប្បន្ន160ឆ្នាំហើយអត់ឈឺទេញោម160ឆ្នាំហើយអត់ឈឺទៀតមកពីអីធ្លាប់ប្រគេនថ្នាំដល់ប្រសង់ដល់អ្នកមានសិលអញ្ចឹងវាពូជដាំយ៉ាងណាវាបានយ៉ាងនឹងអញ្ចឹងសូម្បីអនាថបណ្ឌកសេដ្ឋីវិសាខារាជកហសេដ្ឋីមេនកសេដ្ឋីជួតកសេដ្ឋីដែលសេដ្ឋីអ្នកមានធំធំពីសម័យព្រះសុទ្ធតែមានប្រវត្តិកសាងសេនាសនៈពីដើមមកទាំងអស់គាត់កសាងសាលាកសាងព្រះវិហារសុទ្ធតែមានប្រវត្តិមកទាំងអស់ប៉ុន្តែយើងមិនបានលើករឿងទាំងនោះយើងមកសម្ដែងឲ្យបានចប់សពគ្រប់ទេគ្រាន់តែលើកឡើងហេតុផលប៉ុណ្ណេះជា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 កិច្ចមួយដើម្បីឲ្យញោមបានត្រេកអររីករាយជាមួយនឹងបុណ្យដែលញោមធ្វើទៅអានិសង្សសេនាសនៈទៀតនាំឲ្យញោមបានកើតជាមនុស្សបានកើតជាទេវតាពេលកើតជាមនុស្សមានដីមានភ្លីមានផ្ទះធំមានទំនំខ្ពស់មិនក្រមិនលំបាកមិនតាប់យ៉ាក់មិនវេទនាបុណ្យតាមជួយថែអាសាការពារសុខសប្បាយបាននៅសេចក្តីសុខដូចលោកថាសុខោបញ្ញសអុជយោអញ្ចឹងនរណាកសាងបុណ្យជាហេតុនាំឲ្យបានសុខប្រពុតសម្ដែងថាយើងស្លាប់ទៅអត់មានយកអីទៅជាមួយទេសត្វទាំងអស់មុខទៅនឹងស្លាប់អត់មានយកអីទៅសោះទ្រព្យសម្បត្តិកំពុងតែមានបានក៏អត់បានយកទៅដែរមិនត្រឹមតែប្រពុតទេសំបីអាចស្តាញក្តីអ្នកអ្នកអ្នកប្រាជ្ញបង្កើតអាគ្រឿងនៃរូបមន្តនុយក្លេអ៊ែរនឹងក្តីហើយចំណែក Steve Jobs អ្នកបង្កើត iPhone ឲ្យញោមប្រើរាល់ថ្ងៃនឹងក៏ដោយក៏គាត់បានឲ្យយោបល់ចឹងដែរកើតមកជាមនុស្សរកទទួលទានមានបានហើយកសាងវត្ថុអ្វីអ្វីជាអនុស្សាវរីយ៍សម្រាប់ជីវិតសម្រាប់មនុស្សជាតិផងគ្នាទើបជីវិតយើងមានន័យបើយើងមិនធ្វើអីសោះក៏គង់តែស្លាប់ចោលទៅទៅទេដូចតែគ្នាទៅ ទេណាញោមណាតែ100ឆ្នាំទៀតយើងស្លាប់ចោលអស់ហើយនិលកាយើងខ្សែកខ្សែដៃយើងទៅម្ចាស់ផ្សេងអស់ហើយហើយបើយើងមិនធ្វើអីសោះក៏គង់តែនឹងស្លាប់អ្នកធ្វើបុណ្យក៏វាមិនដែលក្រអ្នករិះធម្មជាងគេក៏វាគ្មានមានលើគេប្រមាណដែរហើយមានតែគេស្អប់គេនិយាយដើមវិញផងបើដូច្នេះហើយបុណ្យកុសលដែលញោមបានធ្វើក្នុងទីនេះគឺមិនអាចសម្ដែងឲ្យអស់បានទេទុកព្រះអង្គក្រោយក្រោយទៀតទៅចោះលើកឡើងថ្លាថ្លែងសម្ដែងប៉ុណ្ណេះសូមឧទ្ទិសចែកចាយផ្សាយកុសលផលបុណ្យប្រគេនដល់អតីតបច្ចៈអធិការវត្តគ្រប់ចំនួនទាំងអស់ជាពិសេសវត្តនេះអតីតអាចារ្យគណៈកម្មការគ្រប់ចំនួនទាំងអស់អតីតបព្វការីជនដែលមានគុណបំណាច់ជាមួយនឹងវត្តអារាមទាំងអស់គ្នាហើយញោមញាតិពុទ្ធបរិស័ទព្រមទាំងប្រសង់ដែលបានចូលរួមក្នុងកម្មវិធីនេះសូមប្រគុណជាអង្គម្ចាស់ព្រះអនុគុណស្រុកកំពង់ត្រាចព្រះមន្ត្រីសង្ឃស្រុកព្រះមន្ត្រីសង្ឃគ្រប់មជ្ឈដ្ឋានប្រគុណម្ចាស់គ្រប់ព្រះអង្គម្ចាស់អធិការវត្តនឹងបានចូលរួមក្នុងកម្មវិធីនេះក៏សូមឲ្យទេវតាថែអាសាការពារប្រគុណម្ចាស់នៅសុខក្នុងធ្នូរហូតកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនអ្វីឡើយហើយនៅរហូតចាស់ព្រឹកចាស់ព្រេងជាពិសេសប្រគុណម្ចាស់បច្ចៅអធិការនឹងឯនេះក៏សូមឲ្យនៅរហូតចាស់ព្រឹកចាស់ព្រេងឆាន់ចេញរបបឆាន់ពោតល្បេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរសាពុទ្ធសាសនាក៏មកសឹកបានរាល់រាល់ជាតិហើយក៏សូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងអស់មានមេត្តាបៃតាដូនតាមាកងចិត្តចែសោហៀទីអ៊ីពេកៅកងសោអានអាត់អឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទួតយទួតតាលីយាលាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះក៏សូមឧទ្ទិសផលបុណ្យឲ្យបានដល់មេត្តាបៃតាដូនតាយើងរៀងរៀងខ្លួនទាំងអស់គ្នាសូមទេវតាអនុមោទនាបុណ្យផងទេវតាជួយថែសារការពារញោមផងទេវតានាំតំណែងទៅប្រាប់ដល់ញាតិរបស់យើងផងដែរសូមញោមញាតិទាំងអស់គ្នាដែលបានបញ្ចូលចាប់មគ្គផលក្នុងកម្មវិធីបុណ្យទាំងតន្ត្រីពិនពិរនិតកងស្គរត្រូវចបៃមុខឹងអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លុំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកបាំងមីក្រូអ្នកបាក់តុងបាអាសាកត្រឹមកត្រែកញាក់កត្រែកអណ្ដំត្រំដីទាំងយាយទាំងតាចាគណៈកម្មការអ្នកជួយតបជួយតែងជួយចាប់ជួយសែងជួយលីជួយសែងលើកទុកលើកដាក់នៅក្នុងកម្មវិធីបុណ្យអ្នកលៀងចានឆ្នាំងប៉ាន់ពេងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកបងប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិញ្ញាវចៈខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យអ្នកខ្លះមានយានជំនិះធ្លាប់ទៅជាចំនួនជួយចំណេញថ្ងៃនេះមានម៉ូតូតរឡងវិតាសាវ៉ាស៊ុយស៊ូគីកាមរីតូយតាលិចស៊ីយានជំនិះចាក់ដាក់ម៉ាស៊ីនចាក់ម៉ាសុតដឹកយាយដឹកតាដឹកអាចារ្យមកក្នុងកម្មវិធីបុណ្យជួយដឹកប្រសងជួយទិញនេះទិញនោះរៀបចំក្នុងកម្មវិធីបុណ្យទាំងអ្នកអនាម័យសន្តិសុខដណ្ដាប់ធ្នាប់អាជ្ញាធរដែនដីមន្ត្រីលោកអ្នកកាន់រោងកាន់គឺគ្រប់គ្នាទាំងអស់ក៏សូមឲ្យបានសុខឲ្យបានចម្រើនបានចំណែកបុណ្យទាំងអស់គ្នាអ្នកចូលចាប់មគ្គផលហើយទៅផ្ទះបាត់ហើយក្តីអ្នកចូលចាប់មគ្គផលហើយនៅក្នុងទីនេះជួយរហូតដល់ចប់ក្តីក៏សូមប្រាថ្នាប្រយោជន៍ណាពរណាសូមឲ្យបានសម្រេចជាពិសេសកុំឲ្យមានជំងឺកុំឲ្យឈឺអាពាធបៀតបៀនឡើយអាយុវែងសុខភាពល្អមានបញ្ញាលឺថ្លារួចចាក់ទុកញោមញាតិមានបំណងប៉ុនប៉ងសឹកសៀងពីនេះក្នុងចិត្តគិតយ៉ាងណាដែលអាត្មាអត់បានដឹងទេនោះសូមឲ្យសេចក្តីប្រាថ្នាអីអុចរៀងខ្លួននោះបានសម្រេចដូចគោលបំណងការថ្លាថ្លែងសម្ដែងជាអនុថែមហាថែសូមដកតំណែងតែប៉ុណ្ណេះ។